ពួកយើងសូមអរព្រគុណទ្រង់សម្រាប់ពេលវេលាហើយនឹងសម្រាប់ទីកន្លែងដែលព្រះអង្គបានប្រោះប្រទានដល់កូនប្រុសកូនស្រីរបស់ផងទ្រង់ដល់ពួកយើងទាំងអស់គ្នាព្រះអង្គអើយយើងសូមអរព្រគុណទ្រង់ហើយសម្រាប់ល្ងាចនេះដែលយើងមានឱកាសតែយើងនៅតែមានដង្ហើមដកចេញចូលដោយសារតែព្រគុណទ្រង់បងអាយយូរទៅពេលណាក៏បានតាមបំណងព្រះហឫទ័យទ្រង់ដែលយើងសូមអរព្រគុណទ្រង់យើងដឹងប្រកាសក្នុងចិត្តយើងប្រកាសជាមានអ្វីដែលយើងត្រូវធ្វើទើបព្រះអង្គនៅតែឲ្យយើងមានដង្ហើមនៅរស់មិនមែនរស់ដើម្បីរស់ប៉ុន្តែរស់ដើម្បីបម្រើព្រះបិតាដ៏ជាព្រះព្រះអង្គអើយយើងសូមអរព្រគុណទ្រង់លៀងសម្អាតយើងព្រះអង្គចាស់អើយញែកយើងចេញជាបរិសុទ្ធដោយសារព្រះមន្ទូលទ្រង់ដែលជាសេចក្តីពិតដែលជាជីវិតដែលជារបៀបរបបដែលជាផ្លូវរបស់ពួកយើងទាំងអស់គ្នាសូមអរព្រគុណទ្រង់អធិដ្ឋានក្នុងវេលានេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសរសើរកាងព្រះយើងជាងបាត់លេខ19យើងគោរពព្រះនាមព្រះយេស៊ូវយើងគោរពព្រះនាមព្រះយេស៊ូវអាមែនអូព្រះរាជបុត្រាមានរិនអស្ចារពីឋានសួគ៌ាឲ្យមនុស្សលោកគ្រប់គ្នាក្រាបថ្វាយវន្ទាលើកនាមព្រះអង្គយើងខ្ញុំសូមវន្ទាលើកនាមប្រសើរជានាមអង្គចានាមព្រះយេស៊ូវថ្លៃថ្លាសង្គ្រួងលោកាឲ្យរួញចាទុកព្រះយេស៊ូវសង្គ្រួងមិនចែងមើលថោកចំពួងលោកអ្នកទួងបីមនុស្សខ្វិនខ្វាក់ទ្រង់ជួយដោយស្ម័គ្រមិនរឹងមុខឡើយអើងខ្ញុំសូមវន្ទាលើកនាមប្រសើរជានាមអង្គចានាមព្រះយេស៊ូវថ្លៃថ្លាសង្គ្រួងលោកាឲ្យរួចចាទុកអោព្រះយេស៊ូវអើយអោព្រះយេស៊ូវអើយមានតែទ្រង់ហើយដែលជួយតម្រូវឲ្យយើងខ្ញុំដើរផ្លូវត្រូវដឹកនាំទៅឲ្យរួចពីបាបយើងខ្ញុំសូមវន្ទាយើងខ្ញុំសូមវន្ទាលើកនាមប្រសើរជានាមអង្គចានាមព្រះយេស៊ូវថ្លៃថ្លាសង្គ្រួងលោកាឲ្យរួចចាទុកអេមែនសានកាងព្រះយើងបានទៅបាត់ដងជាម្ចាស់នៃឋានសួគ៌
អាមែនជ្រៀងជាមួយគ្នាសសំងាមរះថ្វាយបង្គំទ្រង់មួយគ្នាតបបានយើងជួបព្រះបន្ទូលអោពួងមនុងជាតិនៅផែនដីអើយចូលគុំកនតោយនឹងព្រះជាម្ចាស់បនលឺសំលេងអោយលាន់ឮច្បាំងពូសសាព្រៀងសន្តាំងវិសុទ្ធដល់ព្រះពុនរីដល់ស្មោបំផត់នឹងលើកដំកាងព្រះនាមបរិសុទ្ធប្រគំថ្វាយបត់រឿងសួស្តីឲ្យអង្គមនុស្សសះផងនានាដាតាមីគាសេរីជោគជ័យហើយស្គាល់ស្នាព្រះហោះអង្គចាក្រៃដែលមនុស្សលកៃធ្វើពុំដូចទ្រង់ព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបាទកំពីមួយគ្នាហើយយើងរងចូលឡើងនៅព្រះកំពីលូកាព្រះកំពីលូកាជំពូក1ព្រះគម្ពីរលូកាជំពូក1សរសើរកាងព្រះព្រះគម្ពីរលូកាជំពូកទី1ខ26ពេល27ឃើញនិយាយថាអាមែនកន្លង6ខែក្រោយនោះមកព្រះទ្រង់ចាត់ទេវតាព្រះទ្រង់ចាត់ទេវតាហ្គាប្រីយ៉ែលឲ្យទៅឯនាងព្រហ្មចារីយ៍ម្នាក់ដែលនៅភូមិណាសារ៉ែតក្នុងស្រុកកាលីលីជាស្ត្រីដែលបានបំរុងទុកឲ្យមនុស្សម្នាក់ឈ្មោះយូសែបជាពូជលហួងដាវីតនាងឈ្មោះនាងនោះឈ្មោះម៉ារីអេមែនយើងអង្គបាទឲ្យថានេះវិរាមនៅគូឋានសួរយើងសមរព្រគុណទ្រង់សម្រាប់ខគម្ពីរនេះដែលយើងអាចបាទមើលព្រះអម្ចាស់អើយមិនមែនគ្រាន់តែបាទតែយើងបាទដោយសេចក្តីជំនឿដែលចង់ឲ្យព្រះអង្គបាទបំពេញយើងពីបំណងឬក៏ពីការតាំងចិត្តរបស់ផងទ្រង់ដែលព្រះអង្គបានសរសេរនៅក្នុងព្រះគម្ពីររបស់រិទ្ធិមួយក្បាលនេះព្រះអើយមនុស្សយើងអាចបាទមនុស្សយើងអាចអានមនុស្សយើងអាចស្ដាប់ព្រះដែលរាល់គ្រប់កិច្ចការទាំងអស់នេះនឹងឥតប្រយោជន៍បើទ្រង់មិនបើកសម្ដែងដល់យើងឲ្យយល់ពីបំណងឬឲ្យយល់ពីចេតនាដែលព្រះអង្គចង់ឲ្យយើងទទួលបានព្រះអង្គដល់ជាព្រះទ្រង់ជាម្ចាស់លើអ្វីទាំងអស់ព្រះអង្គទ្រង់យល់ជ្រាបពីកំសោយរបស់កូនម្នាក់ម្នាក់ថាតើកូនខ្សោយប៉ុណ្ណាថាតើកូនកក្រិចប៉ុណ្ណាថាតើកូនបានធ្វើអ្វីខ្លះខុសក្នុងជីវិតព្រះរាជាព្រះយើងសូមអរព្រគុណទ្រង់ដែលព្រះអង្គបានលើកលែងទោសហើយអំពើបាបអំពើរំលងអំពើអំពៀនរបស់យើងហើយព្រះអង្គបានព្រះអង្គជាព្រះគ្មានអ្វីដែលព្រះអង្គធ្វើអត់បានហើយព្រះអង្គបានបោះរាល់ទាំងអំពើទុច្ចរិតរបស់យើងចូលទៅក្នុងមហាសមុទ្រដែលព្រះអង្គបំភ្លេចចោលទាំងអស់ហើយព្រះអង្គនៅមើលឃើញយើងតាមរយៈព្រះលិខិតព្រះថាជាកូនប្រុសកូនស្រីរបស់ព្រះអង្គអើយ
កាច់នំប៉ាំងជីវិតដែលជាព្រះបន្ទូលដ៏រស់ដ៏ប្រលឹងដ៏រស់របស់ពួកយើងទាំងអស់គ្នាព្រលឹងយើងនឹងរលត់ស្លាប់ទៅវិញប្រសិនបើអត់បានទទួលទានអាហារដែលជាព្រះបន្ទូលបានសម្ដែងនៅក្នុងបច្ចុប្បន្នភាពនេះព្រះអង្គយើងសូមអរព្រគុណទ្រង់ប្រទានពរដល់អ្នកស្ដាប់ប្រទានពរដល់បទកម្ពីដែលយើងអានបងប្អូនចាអើយហេដៅចំណាំលៀនព្រេងតាមរបបមាត់ទូង្គមកុំឲ្យនិយាយពីកំណត់ពុករលួយរបស់ទូង្គមនេះឡើយតើឲ្យនិយាយពីកំណត់ដែលមកពីនគរឋានសួគ៌ដូចព្រះអង្គបានមានបន្ទូលទៅកាន់ស៊ីម៉ូនពេត្រុសស៊ីម៉ូនពេត្រុសអើយមិនមែនសាច់និងឈាមរបស់ឯងទេដែលបានសំដែងឯងបានដឹងថាឯងជាណាប៉ុន្តែព្រួយដាដែលគុណនៅឋានសួគ៌វិញបានសំដែងការទាំងអស់នេះព្រះអង្គឲ្យព្រះអរណានទៅធ្វើតាមបំណងទ្រង់ទើបមានប្រយោជន៍ទៅឲ្យនឹងចូលទៅក្នុងនគរឋានសួគ៌ឯសម្អរព្រគុណទ្រង់អធិដ្ឋានដែលដឹងគុណនៃអរព្រគុណជាមួយនឹងការតាំងចិត្តជាមួយនឹងអ្វីចង់បានមកពីទ្រង់នៅក្នុងវេលានេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមកបងប្អូនអញ្ជើញគឺចូលបានអាមែនទៅសារនឹងកាំងព្រះអញ្ចឹងថ្ងៃនេះតាមរយៈនៅខកំពីនេះដែលយើងនឹងទៅមើលមួយគ្នាច្រើននៅក្នុងកំពីលូកាជំពូក1នេះខ្ញុំនឹងនិយាយតាក់ទងជាមួយនឹងសក្តីជំនឿរបស់នាងម៉ារីម៉ារីម៉ារីគឺតែមួយយល់នៅម៉ារីម៉ារីគឺតែមួយកំពីគេបកប្រែថាម៉ារីតែមួយគឺម៉ារីនឹងឯងសរសើរនឹងកາງព្រះអាមែនអញ្ចឹងឲ្យពេលយើងអានកំពីយើងកុំព្យាយាមយល់តែឲ្យយើងជឿព្យាយាមជឿនៅខកព្យាយាមជឿវិញមានមួយជាច្រើនព្យាយាមជឿចុងក្រោយគឺគេអត់ជឿពួកយើងមិនអាចចាប់ផ្ដើមដោយព្យាយាមជឿយើងត្រូវចាប់ផ្ដើមដោយជឿអសានកາງព្រះព្រះយេស៊ូវថាអរណាដែលជឿដល់ព្រះជីវត្រានោះនឹងមានជីវិតអកលជានិច្ចមិនអរណាដែលធ្វើជាជឿឬក៏អរណាដែលព្យាយាមជឿនោះនោះអរណាជឿអសានកາງព្រះឥឡូវយើងនិយាយតាក់ទងជាមួយនឹងសក្តីជំនឿរបស់ម៉ារីឬក៏សក្តីជំនឿរបស់ម៉ារីនៅថ្ងៃនេះសក្តីជំនឿរបស់នាងម៉ារីអាមែនដូចយើងមើលជាមួយគ្នានៅខ26 27កន្លង6ខែក្រោយនោះមកព្រះទ្រង់ចាត់ទេវតាកាប្រយ៉ែលឲ្យទៅឯនាងព្រហ្មចារីម្នាក់ដែលនៅភូមិណាសារ៉ែតក្នុងស្រុកកាលីលីជាស្ត្រីដែលបានបំរុងកម្ពីបាននិយាយថាជាស្ត្រីដែលបានបំរុងទុកឲ្យមនុស្សម្នាក់ឈ្មោះយូសែបជាពូជលហួងដាវីតនាងនោះឈ្មោះម៉ារីសរសើរដល់កາງព្រះកម្ពីបានជានាងម៉ារីជាស្ត្រីព្រហ្មចារីម្នាក់នៅភូមិណាសារ៉ែតនៅស្រុកកាលីលីសរសើរដល់កາງព្រះគាត់បានភ្ជាប់ពាក្យជាមួយនឹងបរិសម្នាក់ដែលឈ្មោះថាយូសែបយល់ថ្ងៃយូសែបជាដំណរមកពីលហួងដាវីតសាលកາງព្រះមកពីលហួងស្ដេចដាវីតមកពីព្រះបាទដាវីតក៏សាលកາງព្រះអញ្ចឹងហើយហោរាក៏បានបំបែកប្រាប់យើងថានាងយូសែបក៏មិនមែនគ្រាន់តែជាយុវជនម្នាក់ឬក៏មនុស្សក្មេងម្នាក់តែគាត់គឺជាមនុស្សចំណាស់គេថាបរិសវ័យចំណាស់គាត់ជាមនុស្សចំណាស់ហើយគាត់ជាពោះម៉ាយប្រពន្ធគាត់បានស្លាប់ចោលគាត់គាត់ជាពោះម៉ាយជាមនុស្សនឹងថងមានសេចក្តីជំនឿជឿព្រះសរសើរម្កាងព្រះហើយគាត់បានមកភ្ជាប់ពាក្យជាមួយនឹងស្ត្រីព្រហ្មចារីម្នាក់ឈ្មោះថាម៉ារីសរសើរម្កាងព្រះហើយម៉ារីខរាគាត់ថាគាត់ពិតជាក្មេងមែនទែនខ្ទង់5 10 7 10ខ្ទង់ហ្នឹង5 10 6 10ចន្លោះហ្នឹងគាត់ក្មេងមែនទែនម៉ារីសរសើរម្កាងព្រះអញ្ចឹងហើយពេលដែលម៉ារីគាត់ត្រូវបានភ្ជាប់ពាក្យជាមួយនឹងយូសែបហើយកំណត់កាលត្រូវការនៅឆ្នាំណានៅខែណាគឺរៀបរាប់ហើយដែល
រៀបចំមកហើយអញ្ចឹងស្ត្រីវ័យក្មេងមែនគាត់ត្រៀមចិត្តត្រៀមកាយនឹងធ្វើជាម្ដាយគេតែម្ចឹងកាយនឹងធ្វើជាកូនកំមុំដល់គូតដឹងរបស់គាត់នឹងធ្វើជាភរិយាដ៏ល្អនឹងធ្វើជាម្ដាយដ៏ល្អស៊ីហើយទូនីតិម្ដាយនឹងធ្វើអ្វីខ្លះហើយត្រូវសរសើរនឹងកາງព្រះយរួមស្ត្រីម្នាក់កំពុងតែគូផែនទីពីអនាគតគាត់នឹងធ្វើយ៉ាងណាអ្វីគាត់រៀបចំដើម្បីអ្វីមួយយ៉ាងអ្វីគាត់នឹងខ្លាយជាប្រពន្ធគេគាត់នឹងមានគូសាជារបស់ខ្លួនសរសើរនឹងកາງព្រះបាយយេស៊ូនគាត់មានអ្វីដែលគាត់ចង់បានគាត់មានគម្រោងផែនការក្នុងជីវិតគាត់គាត់មានអ្វីដែលគាត់គិតថានេះហើយជាក្តីសុខរបស់ខ្ញុំខ្ញុំទៅវិហារម៉ែអើខ្ញុំជឿព្រះសរសើរនឹងកາງព្រះ perfect ល្អមែនទែនគម្រោងរបស់គាត់ប៉ុន្តែគាត់អត់ដឹងថាថ្ងៃណាមួយព្រះមកស៊ីព្រះមកបំផ្លាញគម្រោងគាត់ដែលឲ្យគាត់ធ្វើតាមគម្រោងព្រះវិញសរសើរនឹងកາງព្រះសរសើរនឹងកາງព្រះហើយគាត់ជាមិនស៊ីគំទៅជឿគេគេថាម៉ារីជាមនុស្សស្រីដែលល្អឥតខ្ចោះនោះមែនទេសរសើរកាប្រកបជាមនុស្សសាមញ្ញជឿព្រះទុកសក់វែងទេសពតទៅវិហារម្នាក់សាយអាហាកាក្អាយដូចពួកយើងអញ្ចឹងដែរសរសើរកាប្រកបតែគាត់រំលងពេលដែលគាត់សមាស្វ័យម៉ាអើគាត់ជាមនុស្សសាមញ្ញម្នាក់អ្នកក្រម្នាក់ដែលចិញ្ចឹមកូនស្រីទាំងម៉ែអើទាំងអ្នកជាខាងទាំងក្នុងវាសរសើរកាប្រកបទាំងកន្លែងរបស់ជំរំទាំងម៉ែអើគាត់សំបីទាំងខ្លួនគាត់អត់ដឹងថាគាត់នឹងខ្លាយជាបុគ្គលម្នាក់នឹងធ្វើឲ្យបတ်កម្ពីនៅក្នុងព្រឹកកម្ពីអេសាយបានសម្រេចមើលណោស្ត្រីព្រមចារីនឹងមានកោប្រសពបានបុត្រមួយគាត់អត់ដឹងថាគាត់នឹងខ្លួនគាត់ព្រះត្រូវការគាត់ដើម្បីសម្រេចហុកកម្ពីមួយនឹងនេះគាត់អត់ដឹងទេអញ្ចឹងអត់ឯណាដល់ព្រះតម្រូវទុកជាមុនព្រះមិនដែលតាំងចិត្តឲ្យយើងស្គាល់ detail នៅក្នុងជីវិតបើនិយាយស្រួលណាស់ស្គាល់ឲ្យវិញលំអិតនៅក្នុងជីវិតអើព្រះដៅចំណាំយើងថាយើងនឹងទៅឋានសួគ៌ប៉ុន្តែរាល់ការបត់ឆ្វេងបត់ស្ដាំឈប់ត្រង់ណាធ្វើអីខ្លះព្រះអត់បាបឲ្យយើងទេព្រះអង្គសន្យាថាព្រះគុណទ្រង់គឺគ្រប់គ្រាន់ព្រោះព្រះអង្គចង់ឲ្យយើងប្រតិកម្មអ្វីដែលសាជឿដល់ពេលយើងប្រតិកម្មដែលសាជឿយើងនឹងត្រូវទៅសំកាងព្រះព្រោះអីដូចហោរាគាត់និយាយសង្គ្រោះដោយសារព្រះគុណមិនមែនដូចយើងយោដុំបាយដុំបាយបន្តិចដុំបាយបន្តិចដាក់នឹងទយោទយោយើងបឺតណាទយោបឺតអលោហានឹងជាយើងដាក់នឹងទយោបឺតដាក់ពីមុខទៅនៅទយោនោះមានអាមុខមានអាក្រោយហីព្រះភ្លុំហើយយើងផុតភុះអាហ្នឹងផុតអាដំណើរក្នុងជីវិតដូចតយោភុះហើយថាអេនេះខ្ញុំបានសុខសាន្តប្រគុណមិនមែនអញ្ចឹងទេយើងទៅធ្វើការសម្រេចចិត្តធ្វើអ្វីម្យ៉ាងក្នុងដំណើរហ្នឹងអាហ្នឹងហើយគេហៅថាធុតាមអាហ្នឹងហើយគេហៅថាប្រគុណក្នុងប្រគុណវាមានជំនឿសរសើរនឹងកາງព្រះមិនមែនខ្ញុំធ្វើអីក៏បានទេអត់មែនទេអាហ្នឹងមិនប្រគុណទេប្រគុណមិនដែលឲ្យយើងធ្វើអីក៏បានប្រគុណមានឲ្យយើងធ្វើតាមព្រះសរសើរនឹងកາງព្រះទីងនេះយើងនឹងរៀនបន្តិចពីសេចក្តីជំនឿរបស់ម៉ារីបងប្អូនអាចប្រៀបធៀបក៏បានស៊ីស្រាប់តែម៉ារីជាស្ត្រីព្រហ្មចារីគាត់មានគម្រោងផែនការក្នុងជីវិតគាត់ទាំងអស់ថាគាត់នឹងក្លាយជាប្រពន្ធរបស់យូសៃតសរសើរនឹងកາງព្រះនេះជាផែនការក្នុងជីវិតគាត់តែខ28ងាកមើលមើលគ្នាខ28នេះជា turning pointនេះជាចំណុច360ដឺក្រេរបស់ម៉ារីមនុស្សយើងសិតតែមានចំណុច360ដឺក្រេសរសើរនឹងកາງព្រះដោយនៅពេលដែលអាដាមធ្វើតាមប្រពន្ធគឺជាចំណុច360ដឺក្រេរបស់គាត់គាត់ជាមនុស្សដែលមានសមត្ថភាពដើរលើទឹកគាត់ខ្លាយជាមនុស្សដែលលង់ទឹកនៅពេលហ្នឹងពេលគាត់ឡើងធ្វើតាមព្រះពូលនៅពេលដែលគាត់ជួបបង្គោលភ្លើងនៅពេលដែលគាត់ជួបព្រះយេស៊ូវនៅផ្លូវទៅដាម៉ាស់ជាចំណុច360ដឺក្រេរបស់គាត់
ស្ត្រីនឹងនៅពេលដែលគាត់ប៉ះស៊ីសសំកងព្រះមានមនុស្សជាច្រើនដែលមនុស្សយើងម្នាក់នេះនៅជឿព្រះត្រូវតែមានចំណុចគេហៅថា turning point ចំណុចដែលប្រែប្រួលទាំងស្រុងនៅក្នុងជីវិតយើងសសំកងព្រះហើយភាពមានបានភាពលួយឆាយមិនមែនមានន័យថាព្រះនៅមួយយើងហើយមិនមែនមានន័យថាព្រះនៅមួយយើងសសំកងព្រះអេមែនព្រោះពេលខ្លះបើព្រះហៅយើងយើងនឹងបបាក់លឹះជាងមុនមនុស្សគេនឹងបបងចោលយើងវាអាចជាអញ្ចឹងស៊ីវាអាចពីយើងមានទៅជាលហានក៏មានដែរដោយសារយើងជឿព្រះស៊ីព្រោះយើងមានចំណុចខ្សោយរបស់គ្នាយើងខ្សោយបងអ្នកខ្លះគឺលុយចំណុចខ្សោយបងអ្នកខ្លះគឺមនុស្សស្រីចំណុចខ្សោយបងខ្លះគឺស៊ីវាមានចំណុចខ្សោយជាច្រើនហើយព្រះប្រាថ្នាអរនឹងដើម្បីបំសុទ្ធយើងបោះមើលមកវិញ128មើលទេវតាក៏ចូលមកឯនាងពោលថាជម្រាបសួរនាងអរនាងដែលប្រកបដោយព្រះគុណអើយព្រះអម្ចាស់ទ្រង់គង់នៅជាមួយនឹងនាងក្នុងបណ្ដាពួកស្រីស្រីនាងជាស្ត្រីមានពរពិតបើក្នុងព្រះគម្ពីរអង់គ្លេសខ28បាននិយាយថាទេវតាក៏ចូលមករកនាងហើយបានមានប្រសាសន៍ថាស៊ីណែអ្នកនាងអើយអ្នកនាងគឺជាអ្នកនាងគឺជាមនុស្សដែលព្រះពេញចិត្តជាទីបំផុតព្រះអម្ចាស់ទ្រង់គង់នៅជាមួយនឹងនាងមានពោហើយនាងអើយក្នុងចំណោមស្ត្រីទាំងឡាយនាងជាស្ត្រីម្នាក់គត់ដែលមានពោពិតមានអញ្ចឹងខកន្លែងនេះស្អីអីគេនេះព្រះរស់ព្រះជ្រុះរស់អញ្ចឹងឯងស្ក្តីស្រឡាញ់របស់ព្រះគឺព្រះរស់ឥឡូវព្រះរស់យកម៉ារីដើម្បីធ្វើឯការរបស់ព្រះស្អីយើងក្នុងជីវិតយើងអធិដ្ឋានជាច្រើនដើម្បីឲ្យផែនការឲ្យបានសម្រេចដូចអ្វីដែលយើងចង់បានតែយើងមិនដឹងថាអ្នកដែលបំផ្លាញផែនការយើងគឺជាព្រះព្រោះដើម្បីឲ្យផែនការព្រះបានសម្រេចផែនការយើងត្រូវបានបំផ្លាញចោលផែនការយូណាសគឺជាមោឃៈខ្លាយជាចង្រៃដល់យូណាសដើម្បីឲ្យផែនការរបស់ព្រះបានសម្រេចស៊ីតែយើងគិតថាបណ្ដាសាណូអត់មែនទេស៊ីព្រះកំពុងតែធ្វើមួយយ៉ាងអញ្ចឹងឯងទសានមកកាំព្រះស៊ីយើងមើលស៊ីខ29នាងមានសេចក្តីធាំងមើលណាយើងមើលអាការៈរបស់ម៉ារីនាងមានសេចក្តីធាំងដោយលឺពាក្យនោះហើយរំកិតរិះកិតក្នុងចិត្តពីពាក្យជម្រាបសួរយ៉ាងនោះមានន័យដូចម្តេចទសានមកកាំព្រះខ30តែទេវតានិយាយថាកុំខ្លាចអីម៉ារីអើយត្បិតព្រះបានប្រោះមេត្តាដល់នាងហើយខ30ណាត្បិតព្រះបានប្រោះមេត្តាដល់នាងហើយស៊ីកុំខ្លាចអីម៉ារីអើយត្បិតព្រះស៊ីបានរកឃើញការពេញចិត្តដែលព្រះអង្គសពហារតីនាងបានធ្វើឲ្យព្រះពេញចិត្តនេះអញ្ចឹងភាសាសាមញ្ញខ31ចៅហេតុឲ្យព្រះចៅទៅចៃព្រះចៅទៅចៃក៏ចៅតែទេមែនចឹងព្រះអង្គពេញចិត្តជាមួយជីវិតម៉ារីណាព្រះអង្គពេញចិត្តជាមួយនឹងម៉ារីខ្លាំងណាស៊ីមានមនុស្សជាច្រើនចង់ឲ្យព្រះពេញចិត្តតែមិនចង់ធ្វើអ្វីដែលព្រះឲ្យធ្វើនៅពេលដែលព្រះចូលចាំថាព្រះស្រឡាញ់យើងជាមំណងព្រះឲ្យយើងញ៉ាំជាមំណងព្រះហៅយើងជាមំណងវាទៅមានអ្វីនៅពីក្រោយហ្នឹងអញ្ចឹងឯងបរោះដែលគាត់ស្រឡាញ់នារីម្នាក់គាត់មិនមែនគ្រាន់តែចង់ថតរូបទេចង់ក្រោយគឺបញ្ចប់ដែកាមិនមែនត្រឹមតែការឲ្យនៅមួយគ្រារហូតបានកូន
វានៅពីក្រោយបំណងខ្ញុំចង់មាននេះអញ្ចឹងឥឡូវយើងមើលមកនេះក៏31មើលឥឡូវទេវតានឹងនិយាយកាព្រាលនិយាយមើលនាងនឹងមានគភ៌ប្រសូតបានបុត្រាមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូសរសើរដល់កາງព្រះអាមែនស៊ីមើលនាងនឹងមានគភ៌ប្រសូតបានបុត្រាមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូឥឡូវទេវតាអីគេនឹងព្រះបន្ទូលអីគេនឹងព្រះយេសានៅសម័យហ្នឹងព្រះយេសាមកដល់ម៉ារីអញ្ចឹងឯព្រះយេសារបស់ព្រះក្នុងយុគសម័យនីមួយៗគឺវាជារឿងបកគលព្រះយេសារបស់ហោរាតាមរយៈសម័យកាលយើងដែលព្រះអង្គបញ្ជូនហោរាមករួចយើងមិនមែនសម្រាប់គ្រួងវាលមិនសមសម្រាប់យើងមកវាជារឿងបកគលម្នាក់ម្នាក់តែបើយើងទទួលបែបបកគលអត់បានយើងមិនដែរបានទទួលព្រះទេមនុស្សយើងចូលចិត្តទទួលលក្ខណៈជាក្រុមព្រោះក្នុងក្រុមវាស្រួលស៊ីប៉ុន្តែដល់ពេលយើងឈប់ម្នាក់ឯងចង់ទទួលយកជាងថាបុគ្គលយើងមនុស្សវិយាមនុស្សគឺអត់ចង់ធ្វើអញ្ចឹងយើងមើលខ32បុត្រនោះនឹងបានជាធំឧត្តមហើយគេនឹងហៅទ្រង់ជាព្រះរាជបុត្រានៃព្រះដែលគួរបំផុតព្រះអម្ចាស់ដ៏ជាព្រះទ្រង់នឹងប្រទានរាជនៃលង្វង់ដាវីតជាអាយកោទ្រង់ថ្វាយទ្រង់អាយកោទ្រង់ថ្វាយទ្រង់សោយសរសើរដល់កາງព្រះខ33ទ្រង់នឹងសោយរាជលើពួកវងរបស់យ៉ាកុបពួកនៅពេលគេនិយាយថាវងយ៉ាកុបគេសម្រាប់ដល់នឹងសោយរាជលើពួកអ៊ីស្រាអែលទាំងអស់ពេលអ៊ីស្រាអែលគឺជាកូន12នាក់របស់យ៉ាកុបអ៊ីស្រាអែលរាប់អាយនេះស៊ីទ្រង់នឹងសោយរាជលើពួកវងរបស់យ៉ាកុបនៅអស់កលរៀងទៅហើយរាជទ្រង់នឹងមិនដែលផុតឡើយ34តែឥឡូវនេះបើយើងអានតាំងពីឥឡូវមិញតាំងពីខ30រហូតដល់33សុទ្ធតែជាពាក្យសម្ដីរបស់ទេវតាសុទ្ធតែជាសាររបស់ព្រះដែលឲ្យទេវតាពំនាំមកដល់ម៉ារីនៅលើផែនដីដែលជាអ្នកជឿម្នាក់កុំគិតថាម៉ារីអស្ចារ្យម៉ារីជាមនុស្សមានបេះដូងជាមនុស្សមានខួរក្បាលទៅសាលារៀនមកផ្ទះញ៉ាំបាយធ្វើម្ហូបស៊ីសរសើរដល់កាងព្រះទៅវិហារដូចជាយើងដែរតែយើងក៏មិននិយាយថាម៉ារីធ្វើបានយើងធ្វើអត់បានយើងមិនដែលឃើញកម្ពីថាគេធ្វើបានយើងធ្វើបានអត់ដែរនិយាយចឹងទេអត់ដែរមាននេះក្នុងកម្ពីតែ34មើលតែម៉ារីសួរទៅទេវតាថាបើយាយស្ដាប់ចោតជាសំណួរ right សេចោតជាសំណួរខ្ញុំមិនស្គាល់ប្រុសណាផងបើយាយអខ្វក់ស្ដាប់អសួរសាប់ខ្ញុំអត់មានប្តីផងហ្នឹងខ្ញុំអត់តនការផងហ្នឹងគ្រាន់មួយព្រោះសាប់ខ្ញុំអត់តនការខ្ញុំអត់មានប្តីខ្ញុំអត់តនការនិយាយទេខ្ញុំមានគូតដឹងយូសាតែខ្ញុំអត់តនការទេទីនឹងមានកូនតែម៉ារីសួរថាអីគេនេះម៉ារីកំពុងតែសួរសំណួរបែបមនុស្សចង់គាត់ចង់បានហេតុផលណាមួយដែលបញ្ជាក់ថាគាត់នឹងមានកូននឹងបានទីសរសើរម្កាងព្រះម៉ារីសួរទៅទេវតាខ្ញុំមិនស្គាល់ប្រុសណាផងដូច្នេះតាធ្វើនំដេចនឹងឲ្យការនេះសម្រេចបានគាត់សួរម៉ារីគាត់សួរជាសំណួរថានឹងបើយេស៊ូវស្ដាប់គ្រប់សំណួរមិនអាក្រក់ទេព្រោះធ្វើនំដេចនឹងការដងនេះបានសម្រេចធ្វើម៉េចឲ្យរឿងនេះវានឹងកើតឡើងឯកឡើងម៉េចបើខ្ញុំអត់មានប្តីផងបើខ្ញុំអត់តនការផងមែនទេអញ្ចឹងយកមកទេវតានិយាយថាខ35ទេវតាក៏ឆ្លើយថាព្រះវិញ្ញាណ
បរិសុទ្ធនឹងជាងមកសន្ធិដ្ឋលើនាងអីគេនឹងខ35ខ34ជាសំណួរដែលម៉ារីសួរទៅទេវតាកាបរិយាលខ35ជាចម្លើយដែលកាបរិយាលឆ្លើយទៅសំណួរម៉ារីតើបើយើងមើលអត្រាកំណែឬក៏ចម្លើយដែលទេវតាកាបរិយាលឆ្លើយទៅម៉ារីនៅខ35គឺអត់ស៊ីគ្នាជាមួយនឹងអ្វីដែលម៉ារីចង់បានម៉ារីសួរសំណួរបែបមនុស្សម៉ារីសួរសំណួរសាច់ឈាមម៉ារីសួរសំណួរបែបហេតុផលដែលអាចបញ្ជាក់បានដោយពេទ្យអាចបញ្ជាក់បានដោយដុកទ័រដើម្បីឲ្យគាត់អាចទៅប្រាប់គេបានតែទេវតាកាប្រយាលឆ្លើយយល់ឆ្លើយមិនត្រូវតាមហេតុផលរបស់មនុស្សព្រោះហេតុផលរបស់មនុស្សគឺវាទៅមិនរួចវាទៅមិនកើតស៊ីតែទេវតាកាប្រយាលឆ្លើយចម្លើយបែបលើសពីធម្មជាតិទេវតាក៏ឆ្លើយថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងឃើញទេបាទនិយាយសម្ដេចនិយាយប្រាប់គាត់ពីអ្វីដែលគាត់មិនដែលរៀននិយាយប្រាប់គាត់ពីអ្វីដែលគាត់មិនដែលឆ្លងកាត់មិនដែលដឹងជាអ្វីដែលថ្មីទីបំផុតយើងឲ្យប្រាប់គាត់ពីអ្វីដែលគាត់មិនដែលជួបមិនដែលឃើញមិនដែលឃើញកាត់ឡើងមិនដែលឃើញថាមានអំណាចអំណាចផងតាគេពេលដែលយើងចូលមករកព្រះបើយើងចង់ឲ្យរឿងព្រះកាត់ឡើងវិធីតែមួយគាត់គឺជឿស៊ីទេវតាឆ្លើយព្រះវិញ្ញាណបោះសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងឃើញទេវាអត់មាន sense វាអត់មាន sense ទេវាអត់មានសក់ហេតុផលតតែសោះអត់ទៅតាមសភៅដែលយើងអានអត់ទៅតាម logic របស់មនុស្សអត់ទៅតាមតកវិជាស៊ីអត់ទៅតាមតតភាពក្នុងសង្គមអត់ត្រូវទាំងអស់ផ្ទុយស្រឡះពីកំណត់របស់មនុស្សអសារមិនកាំងព្រះព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងហើយព្រះជាស្ដានៃព្រះដ៏ខ្ពស់បំផុតបាទអាយសម្ញឲ្យអំណាចជាស្ដាឲ្យសមត្ថភាពដែលអាចធ្វើឲ្យមានកូននឹងមកគ្របបាំងនាងដោយស្រមោលហេតុដូច្នេះបុត្របរិសុទ្ធដែលនឹងត្រូវប្រសូតមកនោះត្រូវហៅថាជាព្រះរាជបុត្រានៃព្រះស៊ីហេតុដូច្នេះខបានខ35ទេកពីបាននិយាយថាហើយអំណាចព្រះស្ដានេះនៃអង្គដ៏ខ្ពស់បំផុតនឹងមកគ្របបាំងនាងហេតុដូច្នេះរបស់ដែលបរិសុទ្ធមួយនោះនឹងត្រូវបានកើតចេញពីនាងមកដែលនឹងត្រូវបានហៅថាព្រះបុត្រារបស់ព្រះរបស់បរិសុទ្ធមួយនោះមិនមែនកូនបរិសុទ្ធទេខ្មៃណាមើលណាខ្មៃរបស់ព្រះតែមិនដូច្នេះបុត្របរិសុទ្ធមិនមែនណាមិនបុត្របរិសុទ្ធទេហើយរបស់បរិសុទ្ធនឹងរបស់បរិសុទ្ធនឹងអសារមិនកាំងព្រះហើយរបស់បរិសុទ្ធនឹងនឹងត្រូវហៅថាព្រះជាបត្រារបស់ព្រះអេមែនខមានទៀត36មើលឥឡូវអេលីសាបេតមើលឥឡូវអេលីសាបេតជាញាតិនាងជាញាតិជាបងប្អូនសាច់សាលោហិតជាញាតិសន្តានជាមួយម៉ារីបាទតាមខ្ញុំដឹងអេលីសាបេតនិងម៉ារីគឺជាបងប្អូនជីដូនមួយមើលអេលីសាបេតជាញាតិនាងក៏មានផ្ទៃពោះជាកូនប្រុសក្នុងការដែលចាស់ហើយដែរយើងតែចាំតាស្ត្រីរបស់ព្រះទាំងអស់ក្នុងគម្ពីរសុទ្ធតែជាស្ត្រីអា
សុទ្ធតែមនុស្សដែលមិនអាចមានកូនស៊ីសារ៉ាមិនអាចមានកូនទៅគ្រប់ពេទ្យនឹងពេទ្យអងឌួងពេទ្យកាឡាមេតទៅវិភាគគ្រួសារបែបយ៉ាងស៊ីទៅថៃទៅវៀតណាមពេទ្យសុរិនក៏ទៅហើយតាគេថាមិនអាចមានកូនសោកស្ដាយផងសុំទោសផងមិនអាចមានកូនប្រពន្ធរបស់អាប់រ៉ាហាំប្រពន្ធរបស់អ៊ីសាក៏មិនអាចមានកូនរបស់ខាងខាងព្រះរេបេការ៉ាឆែលម៉ូឡូតរបស់ខាងខាងព្រះស៊ីរហូតដល់ម៉ារីអេលីសាបេសអេលីសាបេសជាកូនរបស់លោកសាការីអេលីសាបេសជាប្រពន្ធរបស់សាការីសំដៅហ្នឹងហើយហើយម៉ារីគឺជាគូដណ្ដឹងរបស់យូសាអេដែលជាអនាគតប្រពន្ធរបស់លោកយូសាអេត្រូវចាំថាលោកយូសាអេគឺជាពោះម៉ាយយូសាអេអាយុគាត់40 50ខ្ទង់45 50ហោរ៉ាគាត់និយាយហើយម៉ារីវិញហោរ៉ាគាត់មើលឃើញដល់ពេលគាត់ហោរ៉ាអង្គពីមានរឿងអានគាត់មើលឃើញទេបើគម្ពីរនិយាយចឹងតែហោរ៉ាគឺជាអ្នកមើលឃើញស៊ីសម្រាប់ខ្ញុំជឿអ្នកមើលឃើញស៊ីបាត់យកអត់ខ្វាក់សរសើរដល់កងព្រះហើយមើលខ36មើលឥឡូវអេលីសាបេសជាញាតិនាងក៏មានផ្ទៃពោះជាកូនប្រុសក្នុងការដែលចាស់ហើយដែរគឺដែលគេបានហៅថាជាស្ត្រីអាឃើញទេបានហៅថាជាស្ត្រីអាស្ត្រីអាស្ត្រីដែលសោះក៏ក្រោះស្ត្រីដែលមិនអាចបកើតកូនស្ត្រីដែលមិនអាចបកកកំណើតដាក់មិនអាចមានផលផ្លែរសារងកងព្រះអ៊ីមែនហើយនោះនាងមានផ្ទៃពោះ6ខែមកហើយឃើញនាងមានផ្ទៃពោះ6ខែមកហើយយើងដឹងអីពីណាគេនៅក្នុងផ្ទៃរបស់អេលីសាបេតគឺយូហានបាប់ទីសស៊ីទៅសំកាំងព្រះ37មើលតបតការអ្វីដែលព្រះទ្រង់37តបតការអ្វីដែលព្រះទ្រង់ធ្វើពំបាននោះគ្មានសោះឡើយទៅសំកាំងព្រះ38នោះមកនិយាយថាមើលខ្ញុំនេះជាអ្នកបម្រើរបស់ព្រះអម្ចាស់ដូច្នេះសូមឲ្យបានសម្រេចដូចពាក្យលោកចុះដូចទេវតាក៏ថយសសានកាំងព្រះថយចេញពីនាងបាត់ទៅឥឡូវទេវតាប្រាប់គាត់ត្បិតការអ្វីដែលព្រះទ្រង់ត្បិតការអ្វីដែលព្រះទ្រង់ធ្វើពំបាននោះគ្មានសល់ហើយឬក៏និយាយស្រួលស្ដាប់អត់មានអ្វីដែលព្រះធ្វើពំបានវាអត់មានទេវាមិនសំខាន់តែអត់មានបច្ចៈអត់មានក្នុងអត្រាកំណែរបស់សាស្ត្រាចារ្យអត់មានអត្រាកំណែរគំនិតរបស់យើងព្រះអត់ខ្វល់ទេស៊ីអ្វីដែលព្រះគ្មានអ្វីដែលព្រះធ្វើមិនបានហើយដើម្បីយើងបើកូនសោទម្លុះធុះធ្លាយទៅការតាំងចិត្តរបស់ព្រះគឺយើងត្រូវជឿស៊ីសរសើរនឹងកាំងព្រះយើងមកមានយាតយើងអាចរៀនពីអ្នកជឿម្នាក់យើងត្រូវចាំតាមម៉ារីមិនមែនគ្រូវងវាណាម៉ារីមិនមែនជាគ្រូវិលមិនមែនជាគ្រូអធិប្បាយគាត់ជាអ្នកជឿដ៏សាមញ្ញក្នុងត្រកូលក្រីក្រម្នាក់នោះនាងម៉ារីនិយាយថាមើលខ្ញុំនេះជាអ្នកបម្រើរបស់ព្រះអម្ចាស់ដូច្នេះសូមឲ្យបានសម្រេចដូចពាក្យលោកចោះស៊ីសូមឲ្យកាត់ឡើងដូចពាក្យលោកថាចោះសូមឲ្យដូចលោកថាចោះស៊ីឃើញទេនិយាយគាត់ត្រូវ
មូលហេតុដែលគាត់និយាយអញ្ចឹងបានព្រោះអីគាត់ជឿស៊ីគាត់ជឿតាំងវាមិនទាន់កើតឡើងហើយគាត់ដើរប្រាប់គេប្រាប់ឯងថាគាត់នឹងមានកូនបើគាត់ណាគេនឹងសាច់ចំអកដល់ថាគាត់នឹងឈួតស៊ីគ្នាទៅបីមើលទៅឈួតគេថាយើងជឿរបស់ឈួតនឹងតែរបស់ឈួតនឹងឯងនឹងសង្គ្រោះយើងនឹងជួយយើងនឹងខ្លាចជាសេរីល្អរបស់យើងថ្ងៃណាមួយនឹងខ្លាចជាអ្វីដែលយើងមានក្តីសុខជាទីបំផុតស៊ីសរសើរនឹងកាងព្រះអញ្ចឹងឯងការជឿព្រះវាជារឿងបុគ្គលពេលណាពេលដាម៉ារីបានលឺសេចក្តីរីការឬក៏ការប្រកាសប្រាប់ពីព្រះដែលជាសាររបស់ព្រះនៅសម័យហ្នឹងប្រាប់ទៅម៉ារីម៉ារីក៏អត់បានចាញ់ខ្ញុំសួរម៉ែខ្ញុំសិនខ្ញុំអត់ទៅសួរអ្នកវិហារសិនតាមខ្ញុំទៅងាក់អាទិត្យនឹងស្រូវគ្រងវាសិនអត់ទេតែមិនសួរហរាថាគាត់មិននិយាយអញ្ចឹងគាត់សម្រេចចិត្តខ្លួនឯងដែលមិនចាំបាច់ទៅសួរម៉ែអើស៊ីគាត់ជឿគាត់ជឿហ្មងតសារនឹងកាងព្រះនេះជាអ្វីដែលយើងត្រូវធ្វើនេះជាអ្វីដែលយើងត្រូវរៀនពីចំណុចនេះតសារនឹងកាងព្រះគ្រប់រួមគ្រប់ផែនការរបស់ព្រះទាំងអស់ដែលព្រះអង្គបានដាក់លើឋានសួគ៌ដែលនឹងត្រូវបានសម្រាប់លើផែនដីបើពួកយើងម្នាក់គិតថាខ្លួនឯងជាចំណែកនៅក្នុងផែនការហ្នឹងយើងមិនអាចធ្វើឲ្យសម្រេចបានប្រសិនបើយើងមិនត្រូវបានអនុវត្តដោយដូចជឿយើងត្រូវដំណើរការគ្រប់ជីវិតយើងដោយជឿសរសើរនឹងកាងព្រះអីមែនស៊ីគ្មានអ្វីដែលមិនអាចទៅរួចចំពោះព្រះតតសោះហើយម៉ារីនិយាយថាស៊ីសូមស៊ីសូមឲ្យកើតឡើងចំពោះខ្ញុំដោយពាក្យលោកថាចុះស៊ីគាត់ជឿអីមែនយើងបាទទៅលូកាដដែល39ដដែលហ្នឹងតគ្នាមករហូតហ្នឹងយើងមើលដល់39នេះម៉ារីទៅលេងអេលីសាបេសតលេងបងស្រីគាត់39នៅគ្រានោះម៉ារីក៏ក្រោកឡើងទៅឯស្រុកភ្នំជាប្រញាប់ដល់ភូមិមួយក្នុងខេត្តយូដាក៏ចូលទៅក្នុងផ្ទះសាការីជម្រាបសួរដល់អេលីសាបេសកាលអេលីសាបេសបានឮពាក្យម៉ារីជម្រាបសួរនោះកូនក៏បំរះនៅក្នុងផ្ទៃរួចគាត់បានពេញជាព្រះវិញ្ញាណបរិសុទ្ធសាមកំប្រេយើងមើលម៉ារីក្រោកឡើងទៅសួរសុខទុក្ខទៅលេងអេលីសាបេសស៊ីសសាមកំប្រេចូលក្នុងផ្ទះសាការីគាត់ជម្រាបសួរអេលីសាបេសសាការីជាប្តីរបស់អេលីសាបេសស៊ីសសាមកំប្រេនៅពេលដែលឥឡូវនេះអេលីសាបេសកំពុងតែមានផ្ទៃពោះដូចគ្នាពីការអស្ចារ្យដូចគ្នាអីទៅសារមកកងព្រះអីមែនអញ្ចឹងដល់ពេលដែលអេលីសាបេតមានផ្ទៃពោះ6ខែហើយម៉ារីកំពុងតែម៉ារីគាត់បានទទួលជឿទទួលសាររបស់ទេវតាកាព្រីយ៉ែលហើយថាគាត់នឹងមានកូនទៅសារមកកងព្រះហើយគាត់បានទៅលេងអេលីសាបេតហើយដល់ពេលនោះគាត់ជឿហើយប្រហែលជា
ស៊ីភ័យបាក់រួមពូគាត់មិនតន់ប៉ាទេតែគាត់ដឹងថាគាត់នឹងមានកូនទាំងមើលទៅដូចមិនតន់មានអញ្ចឹងទៅបីមើលទៅដូចមិនតន់កាត់ឡើងតែមិនប្រកាសទេមិនកាត់ឡើងទេប្រសិនបើយើងបន្តជឿយើងត្រូវស្មោះត្រង់ជាមួយនឹងអ្វីដែលយើងជឿគ្រែម៉ារីគាត់ទៅជួបអេលីសាបេតសសានម្កាំងព្រះហើយអេលីសាបេតមានយូហានក្នុងផ្ទៃ6ខែហើយយ៉ាងហើយតើយើងដឹងរឿងថាយូហានដល់ទីគឺបងព្រះយេស៊ូវ6ខែសសានម្កាំងព្រះមើលខ41មើលបន្តិចកាលអេលីសាបេតបានលឺពីម៉ារីជំរាបសួរនោះកូនក៏បម្រាស់នៅក្នុងផ្ទៃរួចគាត់បានពេញជាព្រះវិញ្ញាណបរិសុទ្ធចេះនៅពេលដែលអេលីសាបេតដែលមានកូនក្នុងផ្ទៃដែលយូហានបាបទីសបានឃើញម៉ារីមកលេងកូនក្នុងផ្ទៃរបស់អេលីសាបេតបានបម្រាស់បានរើយើងដឹងហើយបើយើងចង់ឲ្យដឹងរឿងយើងអានព្រះយើងអានជីវិតអេលីសាបេតយើងដឹងថាកូនគាត់អត់កំរើកដូចដល់6ខែតែអត់កំរើកកូនគាត់កំរើកនេះថាម៉េចណាកូនវាងាប់ប៉ុន្តែនៅពេលដែលកូននឹងមកជួបម៉ារីដែលជាយេហូវ៉ាដ៏តូចនៅក្នុងផ្ទៃនាងម៉ារីវាធ្វើឲ្យកូននឹងបំរាស់កំរើកមានអំណរអបសារំកងព្រះកូនគាត់បានរស់ឡើងវិញស៊ីហើយម៉ារីហើយអេលីសាបេតក្នុងឡុងពេលហ្នឹងក៏បានពេញនៅព្រះវិញ្ញាណបរិសុទ្ធ Right 42ក៏បានលឺសំឡេងយ៉ាងខ្លាំងថាក្នុងបណ្ដាពួកស្រីស្រីគឺនាងហើយជាស្ត្រីមានពោពិតពីណានិយាយហ្នឹងអេលីសាបេតក៏បានលឺសំឡេងយ៉ាងខ្លាំងថាក្នុងបណ្ដាពួកស្រីស្រីគឺនាងហើយជាស្ត្រីមានពោពិតព្រមទាំងកូននៅក្នុងផ្ទៃនាងផងពេលគាត់ដឹងថាមានការអោចារកូនគាត់មកនៅកំរើកពេលគាត់ឃើញណារីឃើញម៉ារីមកនៅកូនគាត់កំរើកអពេលឃើញព្រះនៃចក្រវាលផ្ទុំផ្ទៃនាងម៉ារីនោះអីគេយើងមើលណាអេលីសាបេតប្រពន្ធរបស់សាការីសាការីគឺសាការីគឺជាសង្ឃដែលអុជទៀននៅក្នុងវិហារសាការីគឺជាសង្ឃដែលអុជទៀននៅក្នុងវិហារហើយអេលីសាបេតស្ដាប់ឯតនអេលីសាបេតគឺជាប្រពន្ធរបស់សាការីright see ខ43មើលមួយគ្នាដូចម្ដេចណោះបានជាដល់ទៅព្រះមេដាព្រះអម្ចាស់នៃខ្ញុំក៏មកសួរដូច្នេះមានន័យថាម៉េចខ43ដូចម្ដេចណោះបានជាដល់ទៅព្រះមេដាព្រះអម្ចាស់នៃខ្ញុំក៏មកសួរដូច្នេះដែរស៊ីគាត់ថា the mother of my lord ព្រះមេដារបស់ព្រះអម្ចាស់របស់ខ្ញុំគាត់អត់និយាយថាព្រះមេដារបស់ស៊ីរបស់ក្មួយខ្ញុំទេស៊ីបើយើងមើលតាមមនុស្សគេមើលគេនឹងថាព្រះយេស៊ូវជាក្មួយរបស់អេលីសាបេតតែអេលីសាបេតបានហៅព្រះយេស៊ូវជាក្មួយនេះហៅថាព្រះអង្គជាព្រះអម្ចាស់ទៅសារបង្កាំងព្រះស៊ី
ហើយយើងមើលនៅខ44ត្បិតមើលការសំលេងនាងជំរាបសួរឮមកដល់ត្រចៀកខ្ញុំនោះកូននៅក្នុងពោះខ្ញុំក៏បំរាស់ដោយសេចក្តីអំណរខ45ខ45សំខាន់ណាស់ឥឡូវនេះមើលខ45នាងមានពោះហើយពីណានិយាយអេលីសាបេសអេលីសាបេសកំពុងតែនិយាយទៅកាន់ម៉ារីនាងមានពោះហើយដោយនាងបានជឿមិនមែននាងមានពោះហើយតែមានម៉ែអូជាអ្នកជឿមិនចឹងទេនាងមានពោះតែនាងនាងនេះនាងចេះនាងចោអត់ទេនាងមានពោះហើយដោយបានជឿមិននឹងជឿទេបានជឿម៉ារីគាត់ជឿហើយនាងមានពោះហើយដោយបានជឿត្បិតសេចក្តីដែលព្រះអម្ចាស់មានបន្ទូលមកនាងនោះនឹងបានសម្រេចជាមិនខានយកមកខ្មែរយើងបកភ្លឺភ្លាវអញ្ចឹងតែកម្ពីអង់គ្លេសបាននិយាយអញ្ចឹងកម្ពីនិយាយចេះមានពោះហើយដែលនាងបានជឿអង់គ្លេសនិយាយថា and blessed is she that believed see មានពោះហើយដែលនាងបានជឿត្បិតមើលត្បិតអីគេត្បិតនឹងមានស៊ី for there shall be a performance កំពីអានេថាវានឹងមានការធ្វើឲ្យ for there shall be a performance of those things វានឹងមានការ perform ឯកាឡើងរបស់ទាំងអស់ហ្នឹង which were told her from the Lord ដែលត្រូវបានប្រាប់នាងពីព្រះអម្ចាស់ឃើញទេនៅពេលដែលយើងឮសាររបស់ព្រះឬសេចក្តីបង្គាប់របស់ព្រះហើយតែយើងធ្វើព្រះមិនដែលឲ្យយើងទៅធ្វើទៅធ្វើឲ្យកាត់ដើមអត់ទេយើងគិតខុសយើងមិនដែលមកវិហារដើម្បីផលិតអ្វីមួយយ៉ាងអត់ទេយើងមកវិហារគឺយើងជឿអ្នកផលិតគឺជាព្រះកំពីមិនអាចនិយាយថាស៊ីមានពោឲ្យតែនាងបានជឿត្បិតនឹងមានការធ្វើឲ្យរឿងទាំងអស់នឹងកាត់ដើមពីព្រះអម្ចាស់ព្រះទេនឹងធ្វើឲ្យមានកូនហ្នឹងនឹងធ្វើឲ្យមានជីវិតនៅក្នុងផ្ទៃនាងហ្នឹងសរសើរនឹងកាំងព្រះឲ្យនាងគ្រាន់តែជឿជឿអីគេជឿសាររបស់ព្រះតាមរយៈទេវតាក្នុងយុគសម័យដែលនាងកំពុងតែរស់នៅបើយើងអត់ទទួលជឿទេវតាដែលព្រះបញ្ជូនមកយើងដូចមិនជឿព្រះដែរព្រោះឯក្នុងយុគសម័យនេះមួយមួយសុទ្ធតែមានទេវតាដែលព្រះបញ្ជូនមកដែលចៃដន្យនៃទេវតារបស់ម៉ារីគឺកាព្រីយ៉ែលព្រះបញ្ជូនទេវតាមករើយើងម្នាក់ៗក្នុងយុគសម័យមួយមួយព្រោះនៅក្នុងយុគសម័យមួយមួយត្រូវតែមានព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងក្នុងយុគសម័យនីមួយនីមួយត្រូវតែមានព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងនៅយុគសម័យអាដាមនិងអេវ៉ាអីគេជាព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងកុំអោយស៊ីផ្លែឈើនេះកុំអោយប៉ះកុំអោយស្ទាបបើសៀងឯណាងងឯនឹងអីគេព្រះបន្ទូលរបស់ព្រះដែលត្រូវបានចាក់ព្រេងតាំងជុំដល់ព្រះបន្ទូលរបស់ព្រះជាព្រះបន្ទូលជាព្រះបន្ទូលបច្ចុប្បន្នជាព្រះបន្ទូលដែល fresh ជាព្រះបន្ទូលដែលភ្លាមភ្លាមដែលនៅមានសុពលភាពនៅកន្លែងហ្នឹងដែលសម្រាប់មនុស្សនៅមានជីវិតនៅសម័យហ្នឹងអាមែនតែចៃដល់ដៃក្នុងយុគសម័យរបស់ម៉ារីព្រះបន្ទូលត្រូវបានចាក់ពេញតាំងស៊ី
ត្បិតនាងនឹងមានកោហើយប្រសូតបានបុត្រមួយអីគេនឹងព្រះមនុស្សទៅបានចាក់ព្រេងតាំងព្រះបន្ទូលនឹងវាចាក់ព្រេងតាំងហើយវា confirm ដែលព្រះរួចទៅហើយវាត្រូវតែកាលឡើងតែយើងនឹងជឿឬក៏អត់មិនតោះជីមវាត្រូវតែមិនតោះតែមីប្រខាំណៃនឹងនេះសម័យហើយទីហើយសឿសថាយុរិហានតែមិនស៊ីកើតខ្លួនវាក៏មានព្រះបន្ទូលណាមួយសម្រាប់សម័យយើងដែលជាសាររបស់ព្រះដែលព្រះបានចាក់ព្រេងតាំងរួចទៅហើយព្រោះព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងគឺវាคล้ายជាព្រះគ្រីស្ទបាទឲ្យតន់ព្រះបន្ទូលតទេមិនមែនជាព្រះគ្រីស្ទទេនៅពេលដែលព្រះបន្ទូលត្រូវបានចាក់ព្រេងតាំងវាជាព្រះគ្រីស្ទហើយព្រះគ្រីស្ទមិនធ្វើព្រះគ្រីស្ទព្រះគ្រីស្ទគឺត្រូវបានលើកមកជាសាច់ឈាមគោលបំណងរបស់ព្រះបន្ទូលចាក់ព្រេងតាំងគឺដើម្បីលើកមកជាសាច់ឈាមហើយប៉ັດជានិចក្នុងសាច់ឈាមម៉ារីមែនបសាមកកំប្រេអេជឿហើយនៅកន្លែងហ្នឹងបសាមកកំប្រេឃើញទេម៉ារីគាត់សួរសំណួរតែគាត់អត់ឆ្ងល់មែនអត់និយាយរឿងហ្នឹងយើងមិនយល់ព្រោះតែមានបុគ្គលម្នាក់ដែលយើងប្រៀបធៀបបានលូកាអត្រាជំពូក11ខ11សុំទោសជំពូក1ខ11ឡើងមកលើនិយាយគ្នាស្មោះត្រង់យើងស្គាល់សាការីអត់យើងនិយាយទៅកំពីសាការីព្រោះសាការីគឺជាហោរាអ្នកដែលធ្វើការនៅក្នុងវិហារជាសង្ឃយេស៊ូវស្ដាប់សាការីគឺជាសង្ឃសង្ឃជាប់ក្នុងវិហាររហូតដល់ខ្លាយ7នេះដែលគាត់ជឿការអស្ចារ្យរបស់ព្រះដែរមកមើលបន្តិចមកខ11មើលនោះមានទេវតានៃព្រះអម្ចាស់លេចមកមែនទេបើយើងអានពីលើយើងកាន់តែដឹងរឿងនោះមានទេវតានៃព្រះអម្ចាស់លេចមកឈរខាងស្ដាំនៃអាសនៈនិយាយដឹងឲ្យឈរអាសនៈអាសនៈគឺនៅក្នុងវិហារព្រោះក្នុងវិហារมันមានអាសនៈឈរខាងស្ដាំនៃអាសនៈគ្រឿងក្រអូបឲ្យលោកឃើញឲ្យពីណាឃើញឲ្យសាការីកាលសាការីឃើញទេវតាហើយខ12កាលសាការីឃើញទេវតាហើយលោកក៏ភ័ន្តភាំងហើយកើតមានសេចក្តីភ័យខ្លាចអេមែនឃើញអាការៈក៏ដូចម៉ារីដែរមែនទេម៉ារីក៏ទេវតាតូរ៉ូសាការីក៏ទេវតាតូរ៉ូសើទេវតាតូរ៉ូមែនតូលេនថតរូបអូទៅជាមួយនឹងសាអេមែនមើលសាក13ប៉ុន្តែទេវតានិយាយថាកុំខ្លាចអីសាការីអើយឃើញទេពេលទេវតាតដែរអេមែនព្រោះពាក្យដែលលោកទូលអង្វរបើយើងពាក្យដែលលោកអធិដ្ឋានសូមពីព្រះនោះបានទទួលហើយព្រះបានដឹងឮហើយព្រះកំពុងតែនឹងឆ្លើយតបឲ្យហើយឯអេលីសាបេសប្រពន្ធលោកនឹងបង្កើតកូនប្រុសមួយឲ្យលោកត្រូវឲ្យវាមានឈ្មោះថាយូហានគឺយូហានបាបទីសនឹងហើយយល់នៅអេមែន14លោកនឹងមានសេចក្តីរីករាយនឹងស្ដីអំណរឲ្យមនុស្សជាច្រើននឹងអសាទរក្នុងកាលដែលវាកើតមកនោះ15ត្បិតវានឹងបានជាធំនៅចំពោះព្រះអម្ចាស់វានឹងមិនផឹកស្រាតំណែងបាយជូរឬគ្រឿងស្រវឹងទេវានឹងបានពេញជាព្រះវិញ្ញាណបរិសុទ្ធតាំងតែពីផ្ទៃម្ដាយមកឃើញព្រះធ្វើអីក៏បានយូហានបាបទីសមិនចាំបាច់ធ្វើបុណ្យជាមួយទឹកមិនចាំបាច់អានពីកាលនិមុខ2:38
អត់មិនអាចមានវិណាប្រពន្ធជាមួយទេគាត់គាត់បានទទួលពិធីជាមួយនៅខាងនៅខាងព្រះវិញ្ញាណបរិសុទ្ធក៏បានទទួលព្រះវិញ្ញាណបរិសុទ្ធដែលមិនបានធ្វើពិធីជាមួយទឹកមុនគាត់ទៅវិហារទៀតគាត់នៅក្នុងផ្ទៃព្រះក៏អ្វីក៏បាននេះសំកាំងព្រះ16វានៅបង្វល់កូនចៅសាសអ៊ីស្រាអែលជាច្រើនឲ្យត្រឡប់វល់មកឯព្រះម្ចាស់ជាព្រះនៃគេវិញវានឹងនាំមុខត្រង់ដោយវានឹងនាំមុខត្រង់ដោយវិញ្ញាណស៊ីហើយនឹងអំណាចរោគអេលីយ៉ាដើម្បីនឹងបំបាយចិត្តពួកឪពុកមកឯកូននិងពួកជជេះមកឯប្រាជ្ញារបស់មនុស្សសុចរិតវិញប្រយោជន៍នឹងរៀបចំមនុស្សមួយពួកទុកជាស្រេចសម្រាប់ជារាជរបស់ព្រះម្ចាស់មើលចូលដល់18មើលនៃរឿងវិញនិយាយគ្នាសាករីសួរទេវតាថាឃើញទេរេតាសាករីក៏សួរដូចម៉ារីសួរដែរអ៊ីមែនទេវតាមកប្រាប់ថានឹងមានរឿងកើតឡើងចំពោះនាងថានឹងមានរឿងកើតឡើងចំពោះឯងអ៊ីមែនតែអ្វីដែលសំខាន់នោះគឺសាករីមានតំណែងខុសពីម៉ារីព្រោះសាករីជាគ្រូងារសាករីជាសង្ឃស្គាល់កម្ពីសញ្ញាចាស់រាប់រយស្គាល់អស់អាប់រ៉ាហាំរ៉េឆែលយ៉ាកូបយូសាយស្គាល់ទាំងអស់ស្គាល់អំពីម៉ូសេគាត់ជាសង្ឃសាករីគឺជាសង្ឃម៉ារីគឺជាអ្នកជឿម្នាក់សាមញ្ញកូនស្រីនៅក្នុងផ្ទះមើល18សាករីសួរទេវតាថាតើខ្ញុំនឹងដឹងសេចក្តីនោះបានដោយសារអ្វីមែនទេត្បិតខ្ញុំសោតក៏ចាស់ហើយប្រពន្ធខ្ញុំក៏ចាស់ដែរស៊ីអ៊ីមែនខមាន18សាករីនិយាយកាន់តែបារាស៊ីឲ្យខ្ញុំដឹងហ្មងព្រោះឲ្យខ្ញុំដឹងហ្មងឲ្យខ្ញុំដឹងហ្មងទៅបើខ្ញុំនេះចាស់ប្រពន្ធខ្ញុំក៏ចាស់ដែរនេះស៊ីគាត់មើលខ្លួនឯងហ្មងគាត់មើលអាការៈខ្លួនឯងស៊ីគ្រេសាករីសួរសំណួរដែរតើសួរសំណួរជាមួយនឹងសួរសំណួរជាមួយនឹងសង្ស័យតែម៉ារីសគាត់សួរសំណួរដែរមិនមែនសង្ស័យគាត់សួរសំណួរជាមួយនឹងជឿគាត់ដឹងគាត់ដឹងថាវានឹងកើតឡើងតែកើតឡើងហ្មងដូចយើងដឹងដូចយើងក៏សួរដែរព្រះនឹងមកតែព្រះអង្គមកហ្មងហើយព្រះអង្គថារាងកាយយើងនឹងផ្លាស់ប្ដូរទៅជារាងកាយដែលមិនចាក់ពុករលួយតែផ្លាស់ប្ដូរហ្មងគេយើងឆ្ងល់ដូចគ្នាតែយើងអត់សង្ស័យទេយើងជឿថាវានឹងផ្លាស់ប្រែហើយតែសាករីគាត់38គាត់18ស៊ីគាត់សួរសំណួរជាមួយនឹងឆ្ងល់ព្រះបន្ទូលព្រះមិនដែលឲ្យយើងគាត់សួរសំណួរជាមួយនឹងសង្ស័យមិនដែលឲ្យយើងសង្ស័យយើងអាចសួរបានតែកុំសង្ស័យ19ធ្វើចាំថាសាករីជាសង្ឃ19ទេវតាឆ្លើយតបនឹងលោកថាខ្ញុំនេះឈ្មោះកាព្រីយ៉ែលដែលឈរនៅចំពោះព្រះដែលនៅជាមួយនឹងវត្តមានរបស់ព្រះមានអ៊ីចឹងទ្រង់បានចាត់ខ្ញុំឲ្យមកនិយាយនឹងលោកហើយប្រកាសប្រាប់នឹងល្អនេះខ20មើលលោកនឹងត្រូវគោនិយាយមិនបានអញ្ចឹងឯណាពេលដែលយើងសង្ស័យព្រះបន្ទូលព្រះដែលជាព្រះបន្ទូលស្រស់ស្រស់ដែលជាបច្ចុប្បន្នភាពព្រះបន្ទូលដែលអាប់ដេតភ្លាមភ្លាមនឹងដែលល្អសម្រាប់យើងហើយយើងពិតជាត្រូវការក្នុងសម័យយើងតែយើងបែរជាសង្ស័យព្រះនឹងធ្វើឲ្យយើងទៅជាគោ
អេមែនមើលខ20ដរាបដល់ថ្ងៃដែលការទាំងនេះកើតមកពីព្រោះលោកមិនបានជឿពាក្យខ្ញុំដែលនឹងសម្រេចនៅវេលាកំណត់នោះទេអត់បានគាត់ទេគាត់តាមថាគាត់បានជឿទេគាត់សួរជាមួយនឹងមិនជឿអាមូលហេតុគាត់សួរដោយសារវាផលិតដោយសារភាពមិនជឿក្នុងខ្លួនគាត់តែម៉ារីគាត់សួរតែវាផលិតចេញពីភាពជឿស៊ីអញ្ចឹងហើយឃើញទេយើងមើលឥឡូវនេះសាការីជាមនុស្សផងជាសំអេមែនជាសំនៅក្នុងវិហារពាក់ព័ន្ធនឹងសាសនាពាក់ព័ន្ធនឹងវិហារជាសំតែអេលីសាបេសជាប្រពន្ធសាការីជាស្ត្រីជាមនុស្សស្រីគ្រេបព្រះបានបំបិតមាត់មនុស្សផងបានបំបិតមាត់មនុស្សផងស៊ីដែលសាការីក៏លែងគ្រឹះតំណាងឲ្យពួកនិកាយតំណាងឲ្យពួកសាសនាមេតូឌីសបាបទីសជីឈនបបិតមាត់គេព្រោះគេជឿដែរតែគេសង្ស័យនៅពេលដែលព្រះប្រាប់ការពិតថានឹងកើតឡើងសុំនៅពេលព្រះនឹងឲ្យដៃសង្ស័យគាត់តែឋានសុំកូនចាំបានកូនប្រុសទៅពេលតបអត់ជឿស៊ីហើយស៊ីអ្វីរឿងជឿមិនដែរជារឿងថ្មីព្រះសត្វតែឲ្យអំណាចអំណាងរួចទៅហើយចឹងណាព្រះសត្វតែឲ្យទីបន្តដល់ណាម្នាក់ដែលស័ក្តិសិទ្ធិប្រាប់យើងថាព្រះមិនដែរធ្វើមិនរួចគាត់អាចសម្លឹងទៅជីវិតអាប់រ៉ាហាំជាងគាត់ទៅទៀតនៅព្រះធ្វើបានឃើញទេព្រោះគាត់ស្គាល់រឿងអាប់រ៉ាហាំដែរតើឃើញទេតែគាត់នៅតែសង្ស័យនៅពេលព្រះបំបិតមកគាត់ធ្វើឲ្យគាត់ទៅជាគោនេះអត់បានឃើញទេដោយសារតែគាត់សង្ស័យព្រះបំបិតមកគាត់ដូចពួកនិកាយលើអញ្ចឹងដែរវាមិនជឿដែលវាសង្ស័យព្រះបំបិតមកគេស៊ីព្រោះគេសង្ស័យព្រះមិនទូព្រះតាមរយៈហោរាតាមរយៈបោអំរើតាមរយៈទេវតានៅសម័យគេបន្តមកព្រះអនុញ្ញាតឲ្យមនុស្សស្រីនិយាយវិញព្រោះមនុស្សស្រីគឺជាសំឡេងចុងក្រោយដោយសម័យយើងវាសម័យគ្រីចុងក្រោយមិនមែនមនុស្សប្រុសតែមានសំឡេងគឺមនុស្សស្រីម្ដងទៀតដែលជាកូនកម្មរបស់ព្រះគ្រីស្ទដែលជាស៊ីលោកស្រីព្រះយេស៊ូវគ្រីស្ទដែលជាពួកយើងដែលជាជំនាន់ទី14ហ្នឹងគ្រីបក៏យើងឲ្យទៅខ្ញុំមកចង់ទៅយើងខកខានមកវិញតែបើយើងឲ្យបានមកការពិសាបដាមុនយើងអត់ដល់ចំនួនទី14អីគេវាពាក់ព័ន្ធគ្នាព្រះវិញ្ញាណបោះអសុទ្ធមានរបៀបរួចបាក់សំដែងបោករហូតបោកអញ្ចឹងទីសសារនឹងកាលព្រះឃើញទេបបិតមាត់គាត់ធ្វើគាត់អត់ទទួលព្រៃឃើញទេមុនព្រះយាងមកលើទី1ព្រះត្រូវបញ្ជូនអ្នកបញ្ជូនទេវតាអ៊ីមែនព្រះស៊ីព្រះបានបញ្ជូនហោរាកាព្រីយ៉ែលប្រាប់ដល់សាការីថាគាត់នឹងមានកូននឹងបានសម្រេចដូចគាត់អធិដ្ឋានសុំព្រះបានលឺហើយតែគាត់មិនជឿព្រះបានបាត់មាត់គាត់នៅពេលនោះអេលីសាបេសដែលជាមនុស្សស្រីអ៊ីមែនគាត់ទទួលគាត់ជឿសារហ្នឹងវាធ្វើឲ្យគាត់មានជឿសារនឹងទៅគាត់ទទួលបានអ្នកណោអ្នករៀបចំផ្លូវថ្វាយព្រះយូហានម្នាក់រៀបចំផ្លូវថ្វាយព្រះអ៊ីមែនគាត់ទទួលជឿសាររបស់ទេវតាធ្វើឲ្យគាត់ទើបឲ្យគាត់ទទួលយកអ្នកណោផ្លូវព្រះហើយនៅពេលដែលគាត់ទទួលយកអ្នកណោផ្លូវព្រះអាអ្នកណោផ្លូវព្រះនឹងណោឲ្យគាត់ទៅជួបព្រះដែលជាព្រះជាសារតែម្ដងនៅក្នុងផ្ទៃរបស់ម៉ារីព្រោះគាត់ recognize ថាអូក្មួយខ្ញុំនោះព្រះអម្ចាស់របស់ខ្ញុំគាត់និយាយមហាវីរ
មកម្ដាយក្មេងខ្ញុំពេលគាត់ពេលប្រពន្ធខ្ញុំមានកូនចិត្តគាត់ឈឺពោះហើយចៅម៉ាចៅម៉ាក៏ធ្វើបាបម៉ាមីកាត់មកឲ្យស្រួលណាចៅចៅម៉ាចៅម៉ាស៊ីអីគេនឹងគាត់ identify គាត់ប្រាប់អត្តសញ្ញាណថានឹងគឺជាចៅគាត់ត្រឹមហ្នឹងប៉ុន្តែបើតាមមនុស្សលោកអេលីសាបេតគាត់តែនិយាយថាហេក្មួយអ៊ំក្មួយជាទីស្រឡាញ់របស់អ៊ំអរគុណដែលបានមកលេងអ៊ំដែលនាំម៉ែមកលេងអ៊ំអាមែនតែគាត់និយាយថាមានពោឲ្យនាងបានជឿស៊ីនាងមកមានពូនឲ្យដែលផ្ទៃនាងបានមានមានកូនមានបុត្រមួយហ្នឹងស៊ីដែលបុត្រជាម្ដាយរបស់ព្រះអម្ចាស់របស់ខ្ញុំអាមែនអេលីសាបេតនិយាយអញ្ចឹងព្រះគម្ពីរមហាចម្លែកស៊ីសរសើរម្ខាងព្រះព្រៃវាលក្ខព្រះអព្រះលក្ខអ្វីទុកសម្រាប់ពួកយើងសរសើរម្ខាងព្រះមកមើលមួយគ្នាឃើញទេនឹងអត់និយាយទេនិយាយអត់បានខមបាន20ទីលោកនឹងត្រូវគោនិយាយមិនបានទេព្រះបំបិតមាត់ពួកមនុស្សផងមើលបំបិតមាត់ពួកនិកាយហើយបើកមាត់មនុស្សស្រីអស់និយាយបសារនឹងកាំងព្រះឃើញទេព្រះចូលចិត្តនៅជាមួយនឹងមនុស្សសាមញ្ញដែលទទួលយកព្រះអបិចិត្តអត់ពីកំណត់ម៉ារីមិនបានព្យាយាមជឿម៉ារីជឿសាការីក៏ព្យាយាមជឿចុងក្រោយក៏អត់ជឿទីអញ្ចឹងឯងពេលឮពាក្យព្រះកុំព្យាយាមជឿព្រះយេស៊ូវថាអត់ឯណាដែលជឿ He that believes on me not he that trying to believe on me no អត់ណាដែលជឿមានមនុស្សច្រើនព្យាយាមជឿព្យាយាមយល់ព្យាយាមគិតព្យាយាមពិចារណាអីមែនព្យាយាមវិភាគព្យាយាមបោកដកគុណចៃចប់ពំពីណអរណារីជឿអេមែនស៊ីសសានមកអង្គព្រះយើងត្រូវជឿអេមែនខ្ញុំមានសាររបស់ព្រះព្រះយសាស៊ីញើអញអានមួយគ្នាលោកគាត់និយាយនៅក្នុងហោរានិយាយនៅឆ្នាំ65នេះគាត់បាននិយាយថាអីគេបាបបាបគឺមិនជឿមិនជឿអីគេមិនជឿព្រះបន្ទូលមិនជឿនៅក្នុងព្រះដូចជាព្រះបន្ទូលស៊ីដល់សារមកកាងព្រះគ្នាយើងគ្រាន់តែជឿទៅវានឹងកើតឡើងជឿដែលបរិសុទ្ធជឿស៊ីហើយធ្វើខ្លួនដូចជឿទីហើយព្រះយេស៊ូវនឹងឯងគឺជាព្រះយេសាអេលីសាបេតគឺជាមនុស្សតំណាងឲ្យមនុស្សស្រីតំណាងឲ្យមនុស្សស្រីយើងមើលនៅពេលដែលព្រះយេស៊ូវរស់ពីសកលឡើងវិញយើងស្រួលស្ដាប់នៅពេលដែលព្រះយេស៊ូវចេញពីភ្នោយើងអីមែនព្រះយេស៊ូវចេញពីភ្នោព្រះយេស៊ូវជួបម៉ារីពួកស្រីដែលព្រះអង្គថាទៅប្រាប់ពួកសាវកថាព្រះអង្គរស់ពីសកលហើយនៅពេលដែលរឿងនឹងកើតឡើងព្រះអង្គធ្វើអ្វីចម្លែកចម្លែកព្រះអង្គលែងទៅរស់មនុស្សជាក្រុមជាក្រុមនេះហើយព្រះអង្គទៅរកមនុស្សបកគលទៅផ្ទះយ៉ៃរ៉ូសស្ត្រីនឹងដែលមានធ្លាក់ឈាមពី10ឆ្នាំស្ត្រីលក់ខ្លួនទៅឡាសាទៅបរឿងបកគលសាសនាមកកាំងព្រះអញ្ចឹងឯនៅពេលដែលព្រះនឹងមករកយើងព្រះអង្គមករកបកគលនៅពេលយើងឮព្រះបន្ទូលព្រះជារឿងបកគលខ្ញុំជឿព្រោះអីគេជឿដែរយើងមិនដែលជឿទេ
សារពេលយើងលឺតែសម្រាប់យើងយើងទទួលយកឬក៏អត់អេលីសាបេតក៏ទទួលយកទទួលយកអ្នករៀបចំរៀបចំផ្លូវរបស់ព្រះនឹងមកវាធ្វើឲ្យគាត់ទៅជួបអ្នកដែលមកមែនបើយើងអត់ទទួលអ្នកដែលរៀបចំថាទ្រង់នឹងមកយើងនឹងអត់ទទួលទ្រង់ទេកាលសម័យព្រះយេស៊ូវមកលើកទី1ប្រមាណអ្នកទទួលយកទ្រង់12អ្នកហើយក្នុងឡើង12អ្នកម្នាក់ក្បត់ទៀតមានតែ11ហើយយើងនឹងពឹងថាសម័យយើងនឹងមនុស្សរាប់លានអ្នកនឹងទទួលយកព្រះយេស៊ូវអត់ទេដោយគេនិយាយថាគេដឹងមកប្រកាសថាគេដឹងទេព្រោះយើងស្គាល់ថាព្រះមកតាមរយៈកបាលសំដែងព្រះយេស៊ូវថាតាមរយៈដឹងនេះនោះតាមរយៈលឺថ្មដានេះទីដល់សារមកកងព្រះគុំជឿទីមនុស្សតិចណាស់នឹងដឹងថាទ្រង់មកទីដល់សារមកកងព្រះមកយើងបើកព្រឹងអំពីមួយគ្នាគុនក្នុងខ្សែទី2ចំពុក5នេះព្រះបន្ទូលព្រះបើយើងតាមដានគាត់យើងដឹងថាវាមិនគុនក្នុងខ្សែទី2ចំពុក5 17 18ឃើញឃើញអត់ទៅពីចំពុក5 17 10មើលមើលមួយគ្នាបានជាបានអ្នកណានៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាបានកើតជាថ្មីហើយទីអីមែនបានជាអ្នកណានៅក្នុងព្រះគ្រីស្ទនោះគាត់គឺជាស៊ីសភាវៈថ្មីមែននេះអញ្ចឹងជាមនុស្សថ្មី a new creature កាពីនេះបាននិយាយអញ្ចឹងហើយអត់ទាំងសក្តិចាស់បានកន្លងបាត់ទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីស៊ីបើយើងនៅក្នុងព្រះគ្រីស្ទដែលជឿទ្រង់នេះនៅក្នុងព្រះគ្រីស្ទអីពាក្យគ្រីស្ទគ្រីស្ទគ្រីស្ទគ្រឹះគ្រឹះគ្រីស្ទ Christ ព្រោះភាសាខ្លះគេពាក្យគ្រីស្ទមិនដឹងថាម៉េចពាក្យគ្រីស្ទវាស្មើនឹងពាក្យថាព្រះបន្ទូលត្រូវបានចាក់ព្រេងតាំងព្រះបន្ទូលត្រូវបានចាក់ព្រេងតាំងមានន័យថាព្រះបន្ទូលបច្ចុប្បន្នភាពនៅសុគតសម័យនីមួយនីមួយអានឹងឯព្រះគ្រីស្ទអញ្ចឹងឯងមានព្រះគ្រីស្ទនៅក្នុងអាដាមមានព្រះគ្រីស្ទនៅក្នុងណូអេអីគេនឹងពីក្នុងណូអេឲ្យធ្វើទូអមមិនជឿត្រូវបំផ្លាញព្រះគ្រីស្ទនឹងវិជការពុតនៅសម័យហ្នឹងវិជការពុតនៅសម័យនីមួយនីមួយអរណាដែលនៅក្នុងព្រះគ្រីស្ទនៅក្នុងព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងអរណាដែលនៅក្នុងព្រះបន្ទូលនៅសម័យបច្ចុប្បន្នហ្នឹងមានអញ្ចឹងស្អីគេជាមនុស្សថ្មីហើយពលបាននិយាយនៅក្នុងរ៉ូមយុគ8ខ1អរណាដែលនៅក្នុងព្រះគ្រីស្ទអត់មានទោសោះនៅសម័យនេះមើលបើយើងឆ្លាតអានកម្ពីអានដូចជឿយើងនឹងមើលឃើញថាអរណានៅក្នុងព្រះគ្រីស្ទនឹងអត់មានទោសោះមានន័យថាមនុស្សដែលនៅក្រៅព្រះគ្រីស្ទគឺនឹងមានទោសទីមកមកវិហារមិនប្រកាសថាយើងនៅក្នុងព្រះគ្រីស្ទទេមានតែខ្លះមកវិហារគឺនៅក្នុងវិហារហើយនៅក្នុងខ្លួនឯងនៅក្នុងព្រះគ្រីស្ទមាននៅក្នុងព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងព្រះបន្ទូលនៅសម័យយើងហ្នឹងអីមែនខ18មើល18បាននិយាយថាម៉េច
5:18គ្រប់ទាំងអស់គ្រប់ទាំងអស់ក៏មកពីព្រះដែលទ្រង់បានផ្សព្វផ្សាយយើងនិងព្រះអង្គទ្រង់ដោយសារព្រះយេស៊ូវគ្រីស្ទហើយបានប្រទានការងារផ្សព្វផ្សាយនោះមកយើងខ្ញុំដែរអេមែនទេយើងបានទៅរ៉ូមចំពុក5ខ1រ៉ូមចំពុក5ខ1ឃើញទេរ៉ូមចំពុក5ខ1ឃើញអត់ដូច្នេះដែលយើងរកគ្នាបានរាប់ពីសុចរិតដោយការជឿអេមែននោះយើងមានសេចក្តីសុខសានជាមួយនឹងព្រះមកអានធម្មនីបានហើយយើងបានរាប់ពីសុចរិតដោយជឿម៉ារីត្រូវបានរាប់ពីសុចរិតដោយសារគាត់ជឿមិនដោយសារគាត់ល្អណាណូគាត់ប្រកបណានឹងស៊ីម៉ែឪគាត់ស្គប់ស្ដីឯងគាត់លៀងចានមិនល្អអីហ្នឹងទៅអេមែនគាត់ទៅសាលាយឺតគ្រូជេរអីហ្នឹងទៅអេមែនខ្ញុំចង់មានន័យថាគាត់មិនមែនគាត់មិនបានសុចរិតដោយសារតែគាត់ព្យាយាមរស់នៅត្រឹមត្រូវទេគាត់សុចរិតដោយសារតែគាត់ជឿអ្វីដែលព្រះប្រាប់តាមរយៈទេវតាហ្នឹងគាត់ជឿអាហ្នឹងធ្វើឲ្យគាត់សុចរិតអញ្ចឹងនៅសម័យយើងក៏មានទេវតាមករស់យើងដូចគ្នាអេមែនហើយយើងដឹងថាទេវតាអង្គជាពីណាហើយយើងមិនសល់រូបគាត់នៅទៀតហើយយើងគឺជាតំណាងឯម៉ារីទៀតព្រោះយើងគឺជាកូនកំមម៉ារីមិនកូនកំមហើយព្រះបន្ទូលដ៏រស់នៅបច្ចុប្បន្នកាលគឺជិតនៅក្នុងកូនកំមហើយយើងមិនរួចច្រើនគឺថាព្រះបន្ទូលនៅក្នុងវិហារព្រះបន្ទូលនៅក្នុងកូនកំមនៅក្នុងពួកយើងដែលជឿប៉ាត់ហើយគេមើលមិនឃើញគេមើលឃើញតែយើងគេចេះតែយើងថាគេចេះយើងហើយព្រះបាទយើងថាគេចេះខ្ញុំនេះខ្ញុំនៅក្នុងអ្នករាល់គ្នាដែលជាព្រះគ្រីស្ទដែលជាព្រះបន្ទូលដ៏រស់ដូចគេថាឲ្យម៉ារីដែរតែម៉ារីកំពុងតែយួរកាន់ព្រះបន្ទូលដ៏រស់ហើយព្រះបន្ទូលរបស់ព្រះមិនយកគ្រប់នៅក្នុងយើងស៊ីព្រះអង្គសព្ទហារតីនឹងចេញមកដែរលេចមកជាសាច់ឈាមត្រូវចាំណាសុចរិតដែលសាជឿអត់មិនចាំបាច់ត្រូវការ29ថ្ងៃ30ស៊ីដូចចូលឆ្នាំឆ្លងឆ្នាំថ្មីគេមានលោកគេថា New Year Resolution អីគេ New Year Resolution បើពាក្យខ្ញុំប្រាប់ណា Resolution ដំណក់ស្រ័យដំណក់ស្រ័យឆ្នាំថ្មីតើបើមានមានអីចេះថាឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីខ្ញុំធ្វើឲ្យប្រសើរឡើងខ្ញុំនឹងសម្រាប់តំនឹងអីមែនខ្ញុំញ៉ាំឲ្យបានតិចខ្ញុំនឹងប្រឹងធ្វើការលើដើមសំលុយជាងមុនដើរលេងឲ្យបានតិចអីមែនឡៃស៊ីងឡៃដែរជាប្រាក់លោកីគេចង់បានស៊ីតែមិនជីវិតមិនចាំបាច់12ខែទេបើយើងជឿឥឡូវនេះបើយើងលឺយើងត្រូវបានរាប់ពីសុចរិតពេលនេះអីគេព្រះគ្រីគឺជាព្រះបន្ទូលនៅក្នុងបច្ចុប្បន្នគឺជាព្រះគ្រីស៊ីទៅសានកាងព្រះមនុស្សមហាចូលចិត្តជឿនៅអ្វីដែលព្រះបានធ្វើដែលជាព្រះបន្ទូលអតីតកាលហើយជឿនៅអ្វីដែលព្រះនឹងធ្វើដែលជារឿងរ៉ាវនៅអនាគតហើយអត់ជឿនៅអ្វីដែលព្រះកំពុងតែធ្វើដែលជាព្រះគ្រីស្ទនៅសម័យហ្នឹងហី
ហើយប្រវត្តិសាស្ត្រប្រាប់យើងថាគេឆ្កាងព្រះគេឆ្កាងព្រះបន្ទូលបច្ចុប្បន្នដោយសម័យយើងអញ្ចឹងដែរប្រវត្តិសាស្ត្របានកាត់ឡើងដដែលទៀតគេឆ្កាងទ្រង់ទៀតដូចពោលនិយាយនៅក្នុងហេព្រើរឆ្កាងដល់មិនឆ្កាងដល់មិនជឿអីមែនស៊ីប្រសាទបង្កាំងព្រះកាលាទីចំពោះ216ទៅទៅមើលគ្នាកាលាទីអេពីសូឃើញកាលាទីចំពោះ216ឃើញមកហើយឲ្យទ្រង់បានផ្សះផ្សាទាំងពីរនឹងព្រះចឹងកាលាទីចំពុក2អូអេពីសូខ្ញុំបើកអេពីសូខ្ញុំតោះអើឆ្ងល់ខ្ញុំបើកអេពីសូមកមែនកាលាទីត្រូវហើយតែខ្ញុំនេះបើកអេពីសូដល់និយាយចឹងកាលាទីចំពុក216មកយើងដឹងថាពូលគាត់និយាយមនុស្សមិនបានរកអសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយសុចរិតភាសាឡាវាសតធម្មความสอบธรรมដោយដឹងថាមនុស្សមិនបានសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយត្រូវចាំថាក្រឹតវិន័យចំពោះប្រជាជនអ៊ីស្រាអែលគឺជារដ្ឋធម្មនុញ្ញរបស់គេអញ្ចឹងឯងមនុស្សណាក៏ដោយដែលធ្វើតាមរដ្ឋធម្មនុញ្ញដូចជាប់កំពូលនៅក្នុងទឹកដីរបស់ខ្លួនគឺជាមនុស្សល្អប៉ុន្តែពោលថាយើងមិនបានសុចរិតដោយសារធ្វើតាមរបស់នឹងទេយើងសុចរិតមើលគឺដោយសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទវិញអ៊ីមែនគឺដោយសេចក្តីយើងសុចរិតគឺជឿដោយថាជឿព្រះយេស៊ូវវិញហេតុនោះស៊ីហ្នឹងអឺ16ណោះហេតុនោះបានជាយើងជឿដល់ព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យបានរាប់សុចរិតដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទនោះមិនមែនដល់ប្រព្រឹត្តតាមក្រឹតវិន័យទេពីព្រោះគ្មានមនុស្សណាបានសុចរិតដល់ប្រព្រឹត្តតាមក្រឹតវិន័យឡើយទីដោយសារសេចក្តីជំនឿជឿដល់ព្រះដោយសារសេចក្តីជំនឿអូពេលយ៉ាទីដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទទៅធ្វើឲ្យយើងសុចរិតសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទអីគេព្រះគ្រីស្ទព្រះបន្ទូលដែលត្រូវបានចាក់ព្រេងតាំងបាយអង់គ្លេស I am in your day I am ក្នុងសម័យយើងមនុស្សច្រើនជឿ I was ជឿអតីតកាលហើយជឿ I will be តែអត់ជឿ I am now បើយើងអត់ជឿ I am now គឺយើងអត់ជឿទេអញ្ចឹងឯងមនុស្សគេឆ្កាង I am គេស៊ីគេអត់ជឿអញ្ចឹងឯងទៅពេត្រុសគាត់ផ្ដល់ដំបូន្មានឲ្យពួកយើងឲ្យយើងដាល់កំពីយើងនឹងច្បាស់កន្លែងថាយើងដើរនៅក្នុង present truth present បច្ចុប្បន្នការពិតបច្ចុប្បន្នមនុស្សច្រើនដើរក្នុងការពិតអតីតកាលតការពិតអនាគតតែគេអត់ដើរក្នុងការពិតបច្ចុប្បន្នទេទស្សនៈមកខាងព្រះហើយព្រះគឺនៅក្នុងបច្ចុប្បន្នយើងជាពួកជឿយើងជាពួកអីគេហាយើងជាពួកជឿរឿងអកលជានិចយើងគឺជាពួកជឿរឿងអមតៈអមតៈវាអត់នៅអនាគតត្រូវចាំអនាអមតៈក៏អត់នៅអតីតកាលអមតៈគឺអ្វីដែលឥឡូវ
ត្រូវចាំនឹងជ្រើអត់យល់អមតៈគឺឥឡូវអញ្ចឹងអីអរណាដែលជឿកំពីយើងអរណាដែលជឿអរណានឹងជឿអរណាបានជឿនោះអរណាដែលជឿហើយកំពីបានជឿថាសេចក្តីជំនឿគឺជាបាទយេស៊ូវស្ដាប់សេចក្តីជំនឿគឺឥឡូវព្រោះកំពីបានថា faith is not faith will be not faith was faith is កំពីយេ is គឺជា to be បច្ចុប្បន្នសេចក្តីជំនឿគឺឥឡូវបើយើងអត់ជឿឥឡូវយើងនឹងមានអកាលអាប់រ៉ាហាំគាត់ជឿឥឡូវទើបគាត់បានអ្វីនៅរឿងខាងមុខព្រោះគាត់មានសមត្ថភាពជឿឥឡូវតែបើយើងអត់ជឿឥឡូវវាអត់កើតឡើងទេស៊ីឬក៏ឱកាសនឹងទៅរកអ្នកផ្សេងទេសរសើរបង្កងព្រះហើយអេមែនមិនខឹងថាបើយើងនឹងចាប់បានបោះតែអេពីសូតជំពូក1យ៉ាជំពូក1ខ416កាលាទីអេពីសូតដល់ម៉ោងនៅអូខេអាន2កំពីទៀតចប់ហើយអេពីសូតជំពូកពួក1 416ឃើញ416ឃើញមើលមកនេះតាមដែលទ្រង់បានរើសយើងរាល់គ្នាក្នុងព្រះគ្រីស្ទតាមដែលទ្រង់បានរើសយើងរាល់គ្នាក្នុងព្រះគ្រីស្ទតាំងពីមុនកំណត់លោកីមកប្រយោជន៍ឲ្យយើងរាល់គ្នាបរិសុទ្ធគ្នាសូម្បីតែដំណើរក្នុងជីវិតយើងរាល់ថ្ងៃនឹងព្រះបានតម្រូវទុកព្រះតម្រូវទុកសូម្បីតែដាវីមកអំពីងក៏ព្រះតម្រូវទុកសូម្បីតែលីពីមកអំពីងព្រះតម្រូវទុកថាមកធ្វើអីមកដើម្បីបម្រើទ្រង់បើយើងចង់ឲ្យមាយាទយើងត្រូវនៅកន្លែងធ្វើការប្រាប់ខ្លួនឯងនិយាយស៊ីព្រះឲ្យការងារខ្ញុំមួយហ្នឹងដើម្បីធ្វើឲ្យខ្ញុំហ្នឹងបម្រើព្រះបានព្រះឲ្យការងារខ្ញុំមួយហ្នឹងមូលហេតុដើម្បីធ្វើឲ្យខ្ញុំហ្នឹងអាចបម្រើព្រះបានដល់ពេលអញ្ចឹងការងារណាក៏យើងអត់អីទេត្រូវមកចេញមកត្រូវចេញមកត្រូវតែបើយើងអត់ត្រូវអានេះយើងមិនអាចចាប់ផ្ដើមធ្វើខុសដោយរំពឹងត្រូវមិនអាចជាដាច់ខាតបើយើងលាយបន្តិចជីវិតនឹងពោពេញទៅដោយលាយរហូតដល់ងាប់កុំលាយព្រះមិនចង់ឲ្យយើងលាយទេស្អីកុំលាយជាមួយនឹងមិនជឿស្អីទៅសានកາງព្រះយ៉ាងឲ្យទៅព្រះបើយើងមើលឆ្កែយើងនឹងឃើញព្រះនៅក្នុងនោះព្រះអ្នកបង្កើតឆ្កែមើលឆ្មាមើលមន់មើលទាយើងមិនដែលកាប់មន់ហើយឃើញសាច់ឆ្កែជាប់ជាមួយនឹងជើងមន់នៅក្នុងអណាតូមីរបស់មន់គឺមានតែកោសិកាមន់យើងទៅពីនេះមិនមានគ្រូទួងសិនតែកោសិកាមន់តាំងទីកញ្ចក់រហូតដល់ស៊ីខៅអីអាហ្នឹងសៃមន់ហ្នឹងខ្ញុំ I don't know យ៉ាអីអាកោមហមពីលើវាហ្នឹង Yeah សតតែកោសិកាមន់វិមានរាប់លានកោសិកាព្រោះអីអេមែនព្រោះអាតូមផ្គុំគ្នាវាបង្កើតបានជាកោសិកាកោសិការាប់លានផ្គុំគ្នាវាបង្កើតបានជាសារពាង្គកាយដែលហៅថាអាណាតូមីអេមែនហើយអេសាយក៏បាននិយាយថាផ្នែកមួយនៅពីលើផ្នែកមួយកោសិកាមួយនៅពីលើកោសិកាមួយដែលជាគុណលទ្ធិបបព្រះជាព្រះបន្ទូលដើម្បីបង្កើតបានជារាងកាយដែលព្រះចង់បាន
បើយើងចង់ធ្វើខ្លួនអ្វីដែលព្រះចង់បានឲ្យសមតាមប្រាថ្នារបស់ព្រះយើងកុំលាយព្រោះនៅពេលដែលយើងលាយកោសិកាវាខ្លាយជាមហារីអីគេមហារីលាយកោសិកាយើងនៅតែយើងអរិយវាកោសិកាផ្សេងមកលាយរបស់យើងស៊ីសាមកាងព្រះសាមកាងព្រះអញ្ចឹងឲ្យមើលតែព្រះបកើតសត្វឲ្យយើងមើលថាវាអត់លាយទេអញ្ចឹងដូចគ្នាព្រះចង់បានយើងជាកូនក្រមុំទ្រង់ដែលកូនក្រមុំព្រះគ្រីស្ទអីគេកុំមកពីយើងតែតែនិយាយនិយាយនេះកូនក្រមុំព្រះគ្រីស្ទមានន័យថា word body សារពាងកាយព្រះបន្ទូលអញ្ចឹងសារពាងកាយព្រះបន្ទូលវាគប់កោសិកាទាំងអស់វាត្រូវតែជាព្រះបន្ទូលអត់មានមិនជឿនៅក្នុងនឹងទេតសារមកាងព្រះស៊ី hallelujah បពុយើងណាស់ឡើងមករោខ្ញុំមើលមកសួរខ្ញុំព្រះប៉ះពាល់ចិត្តខ្ញុំបងឲ្យខ្ញុំទៅរៀនតនៅប្រទេសអ៊ីស្ប៉ាញខ្ញុំទៅធ្វើការនៅប្រទេសអ៊ីស្ប៉ាញហើយមិនអរំប្រាព្រះអង្គគុំទៅជឿខ្ញុំឆាយបាច់ផង់បងអត់មែនទេស៊ីគ្មានកន្លែងណាដែលល្អគ្មានកន្លែងណាដែលយើងអាចបម្រើព្រះបានដូចទឹកដីដែលព្រះឲ្យយើងកើតចេញមកទេត្រូវចាំណានេះគឺជាសម័យដែលfalling away ធ្លាក់ចុះមនុស្សបែកឆ្វេងល្មោះតាជាអត់តែស្ដាប់ការពិតស្ដាប់លាកុហកតិចទៅចូលចិត្តស្ដាប់បាទលាតិចទៅស៊ីសម័យឥឡូវបើយើងតឹងបន្តិចរឿងជឿគេអត់ត្រូវមកយើងឯងស៊ីសរសើរមកអង្គព្រះតែព្រះចូលចិត្តឲ្យយើងស៊ីតឹងរឹងជាមួយនឹងការជឿរបស់យើងនេះអីមែនខ្ញុំចប់ហើយមកបានមិញអេពីសូត1 4ដល់4ដល់6មកបាននិយាយថាម៉េចតាមដែលទ្រង់បានរើសយើងរកគ្នាក្នុងព្រះគ្រីស្ទតាំងពីមុនកំណត់លោកីនឹងមកមិនដូចយើងនៅក្នុងសៀមប៉ាណូយើងនៅរើសយើងនៅក្នុងស្ទឹងមានជ័យក៏មែនរើសនៅស្រុកខ្មែរក៏មែនរើសយើងនៅក្នុងព្រះគ្រីស្ទព្រោះយើងជារបស់ព្រះគ្រីស្ទតាំងពីមុនកំណត់លោកីនឹងមកម្លេះព្រះឲ្យយើងរកគ្នាបានបរិសុទ្ធអត់កន្លែងបន្ទោសបាននៅចំពោះទ្រង់ដោយសេចក្តីស្រឡាញ់ពីព្រោះទ្រង់បានតម្រូវយើងរកគ្នាទុកជាមុនសម្រាប់ឲ្យទ្រង់បានទទួលយើងជាកូនចិញ្ចឹមគណិតដោយសារតែមកខនឹងវាធ្វើឲ្យយើងអត់ជឿលើវាសនាទីយ៉ាងយើងអត់និយាយ good luck sister យើងអត់និយាយ god bless you យើងនិយាយនេះនិយាយតែព្រះប្រទានពរយើងអត់និយាយថាសូមសំឡាងល្អយើងអត់និយាយចឹងទេអានឹងជាភាសាមិនជឿពីព្រោះទ្រង់បានតម្រូវយើងរកគ្នាទុកជាមុនសម្រាប់ឲ្យទ្រង់បានទទួលយើងជាកូនចិញ្ចឹមដោយសារព្រះយេស៊ូវគ្រីស្ទតាមអំណរបហាទ័យទ្រង់ដើម្បីនឹងរសារដល់ព្រះគុណដល់ឧត្តមរបស់ទ្រង់បើយើងអានមហាយើងច្រត់ខ្ញុំនឹងហូបអានលឿនខ្ញុំមិនដាច់ខ្ញុំអត់យល់ដល់ពេលខ្ញុំមើលអូអញ្ចឹងសោះខ្ញុំមើលខ5មើលម្ដងទៀតពីព្រោះទ្រង់បានតម្រូវយើងរកគ្នាពីណាតម្រូវទ្រង់កុំជាមតម្រូវខ្លួនឯងទ្រង់តម្រូវយើងទុកជាមុនអីមែនសម្រាប់ឲ្យទ្រង់បានទទួលយើងជាកូនអញ្ចឹងសម្រាប់ឲ្យទ្រង់ដោយសារព្រះយេស៊ូវគ្រីស្ទតាមបំណងយើងនោះបំណងទ្រង់បើយើងបើពាក្យអង់គ្លេសកន្លែងនេះគួរឲ្យខ្លាចបើពាក្យអង់គ្លេសនេះគួរឲ្យខ្លាចស៊ីពេលពាក្យអង់គ្លេសនេះបញ្ជាក់ថាខ5បានតម្រូវយើងរកគ្នាទុកជាមុនចំពោះការរាប់ចិញ្ចុះរាប់ចំពោះការរាប់ជាកូនចិញ្ចឹមដាក់ដោយសារព្រះយេស៊ូវគ្រីស្ទចំពោះទ្រង់ហើយយោងទៅតាមស៊ីយោងទៅតាមការពេញចិត្តដ៏ល្អរបស់បំណងទ្រង់យោងតាមការពេញចិត្តរបស់ទ្រង់ពេញចិត្តរបស់ព្រះម៉ារីអត់ស៊ីម៉ារីគាត់មានការពេញចិត្តរបស់គាត់នៅក្នុងជីវិតគាត់តែព្រះបានបំផ្លាញការពេញចិត្តហ្នឹងឲ្យគាត់មកពេញចិត្តឲ្យតែព្រះពេញចិត្តវិញស៊ី
ព្រៃសោះយ៉ាងទៅថាដោយសារព្រះហើយដើម្បីព្រះចុងក្រោយយើងក្រោកឈរឡើងអេពីសូតចម្ពោះ2ខ1អេពីសូតចម្ពោះ2អេពីសូតចម្ពោះ2ខ1ដល់10យើងនឹងអានលោកគ្នាមើលនេះមើលមើលយើងជាស្អីហេតុអីបានមានយើងហើយមិនយើងឈរនៅនេះហេតុអីបានយើងមកជឿដូចយើងជឿនឹងហេតុអីពេលខ្លះយើងឆ្ងល់យើងជាមនុស្សដូចគេដែរហេតុអីក៏យើងមកជឿអីចឹងខប់ឆ្ងល់អញ្ចឹងនេះឆ្ងល់មែនទេពេលចាញ់ហៅសឿស៊ីនេះហៅសឿតែបើយើងប្រាប់គេថាយើងជឿអញ្ចឹងគឺវាមិនអាចបំពេញចិត្តគេបានមិនស៊ីតាមហេតុផលរបស់គេអញ្ចឹងបើយើងចូលទៅរកគេដោយហេតុផលយើងនឹងចាញ់គេតែបើយើងចូលទៅរកគេដោយជឿយើងនឹងឈ្នះពីដើមអ្នករាល់គ្នាក៏ស្លាប់ក្នុងការរំលងហើយក្នុងអំពើបាបដែរជាការអ្នករាល់គ្នាបានប្រព្រឹត្តតាមរបៀបលោកីនេះគឺតាមមេគ្រប់គ្រងរាជលើអាកាសជីវវិញ្ញាណដែលសពថ្ងៃនេះបណ្ដាមនុស្សក្នុងពួកមនុស្សរឹងជជែកយើងរាល់គ្នាទាំងអស់ក៏បានប្រព្រឹត្តដូចពួកនោះពីដើមដែរដោយសេចក្តីបងប្រាថ្នារបស់សាច់ឈាមយើងទាំងប្រព្រឹត្តសេចក្តីដែលសាច់ឈាមនឹងកំណត់ចង់បានផងហើយតាមកំណត់យើងនោះយើងជាមនុស្សជាប់ក្នុងសេចក្តីខ្ចៅដូចជាមនុស្សអាចទៀតដែរតាមកំណត់យើងយើងសមតែទទួលទោសខ4ប៉ុន្តែព្រះដែលទ្រង់មានសេចក្តីមេត្តាករុណាដ៏លើសលប់ដែលព្រោះសេចក្តីស្រឡាញ់ជាខ្លាំងដែលទ្រង់មានដល់យើងរាល់គ្នាខ6ដែលក្នុងកាលដែលយើងនៅស្លាប់ក្នុងការរំលងដល់ឡើយនោះទ្រង់បានប្រោះឲ្យយើងរាល់គ្នាបានរស់ជាមួយនឹងព្រះគ្រីស្ទគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះខ6ហើយដែលទ្រង់បានប្រោះឲ្យយើងរាល់គ្នារស់ឡើងវិញក៏ឲ្យយើងអង្គុយជាមួយនឹងព្រះគ្រីស្ទនៅឋានដ៏ខ្ពស់ដែរអង្គុយនៅក្នុងព្រះគ្រីស្ទនៅឋានដ៏ខ្ពស់យើងរាល់ថ្ងៃយើងដើរបែបខ្ពស់យើងរស់នៅបែបខ្ពស់យើងធ្វើការបែបខ្ពស់យើងខ្វាន់បង្គប់បែបខ្ពស់ព្រោះយើងនៅក្នុង heavenly places យើងមិនមែនដូចគេស៊ីមួយយើងស៊ីពីរស៊ីតែយើងធ្វើតាមស៊ីមួយនោះដែលយកមកពីឋានសួគ៌ចាំខ7ដើម្បីឲ្យទ្រង់បានសម្ដែងឲ្យអស់ទាំងកខាងមុខបានឃើញព្រះគុណដ៏ធ្ងន់លើសលប់របស់ទ្រង់ដោយសេចក្តីសប្បុរសដែលទ្រង់ផ្ដល់មកយើងក្នុងព្រះគ្រីស្ទយេស៊ូវខ8ត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿដោយសារជឿហើយសេចក្តីនោះក៏មិនមែនកើតពីអ្នករាល់គ្នាដែរគឺជាអំណោយទានរបស់ព្រះវិញអាមូលហេតុដែលយើងជឿអញ្ចឹងនោះដោយសារតែព្រះឲ្យមូលហេតុដែលគេមិនជឿដោយសារព្រះមិនបានឲ្យគេព្រោះគម្ពីរបានចេញថាសេចក្តីជំនឿគឺជាស៊ីជាអំណោយទានគឺជាអ្វីដែលព្រះឲ្យខ9ក៏មិនមែនយើងមើលព្រះស្រឡាញ់យើងមិនយើងជឿអញ្ចឹងពួកឯងយើងនោះអត់ជឿទេតែដោយសារព្រះមានសេចក្តីមេត្តាករុណាដ៏លើសលប់អីមែនព្រះអង្គស្រឡាញ់យើងទៅប្រទានអានឹងទៅយើងជឿអញ្ចឹងសម្បាសម្បាមើលអញ្ចឹងយើងមិនអែឃើញពីណាកូនរបស់ងែងែអាមែនហើយនោះយកមកថានិយាយថាគឺណាយើងអត់លើចឹងគ្មាននិយាយចឹងទេវាអត់មានទៅទីកើតមកគឺមិនជឿហ្មងស៊ីថាព្រះស្រឡាញ់ព្រះឲ្យមកជឿក៏មានតែថាការប្រព្រឹត្តដែរក្រែងណាអួតខ្លួនខ10ត្បិតយើងរាល់គ្នាជាស្នាដៃដែលទ្រង់បង្កើតក្នុងព្រះគ្រីស្ទយេស៊ូវសម្រាប់ការល្អយើងគឺជាស្នាដៃរបស់ព្រះយើងគឺជាថ្វីដៃរបស់ព្រះដែលព្រះបានរៀបចំជាមុនឲ្យយើងរាល់គ្នាប្រព្រឹត្តតាមអេមែនសំកាំងព្រះយើងអីឋានមួយគ្នាព្រះអរគុណឋានសួគ៌យើងសូមអរគុណទ្រង់សម្រាប់ព្រះបន្ទូលទ្រង់នៅថ្ងៃនេះព្រមចាអើយសួរបងប្អូនទូមង្គមទាំងអស់គ្នាយល់ពីចេតនាយល់ពីការតាំងចិត្តរបស់ទ្រង់ចំពោះពួកគេ
ព្រះគម្ពីរបានចែងមកថាមនុស្សមិនរស់ដោយសារតែនំប៉័ងប៉ុណ្ណោះទេតែរស់បានគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់ព្រះមកនោះដែរប្រងដល់ជាព្រះមាតាអើយទោះបីយើងរវល់ប៉ុណ្ណាតែកុំឲ្យអ្វីមករារាំងយើងជាមួយនឹងព្រះព្រះត្រូវតែទី1នៅក្នុងអ្វីអ្វីហើយអ្វីអ្វីត្រូវតែព្រះទី1ប្រងដល់ជាព្រះមាតាអើយហាឡេលូយ៉ាសូមយើងទាំងអស់គ្នាបានស្វែងរកនៅគូព្រះជាមុននោះអ្វីអ្វីទាំងអស់នឹងត្រូវបានប្រទានមកដល់យើងរាល់គ្នាព្រះអង្គដឹងថាយើងត្រូវការអ្វីអ្វីតែមុននឹងយើងបានអ្វីអ្វីសូមឲ្យយើងចាត់ទុកព្រះជាទី1ប្រសើរម្កាងព្រះដូចថ្ងៃនេះយើងបានមើលជាមួយគ្នាតាក់ទងជាមួយនឹងសេចក្តីជំនឿរបស់ម៉ារីដែលគាត់ទទួលយកព្រះបន្ទូលទទួលជឿនៅសាររបស់ព្រះតាមរយៈទេវតានៅសម័យរបស់គាត់បានជឿហើយគាត់បាននិយាយថាសូមឲ្យដូចសូមឲ្យកាត់ឡើងដូចពាក្យលោកថាចុះហើយអេលីសាបេសបាននិយាយទៅកាន់ម៉ារីថាមានពូហើយដែលនាងបានជឿត្បិតនឹងមានការធ្វើឲ្យកាត់ឡើងនៅអ្វីដែលទេវតាបានប្រាប់ដល់នាងមាននឹងកាត់ឡើងដោយសារតែនាងបានជឿហើយអ្នកនឹងធ្វើឲ្យកាត់ឡើងនោះគឺជាព្រះហើយដូចពួកយើងដែរប្រសិនបើយើងជឿទេវតានៅសម័យយើងដែលគាត់បាននាំនៅសាររបស់ព្រះដែលជាព្រះគ្រីស្ទនៅសម័យយើងបើយើងទទួលយកព្រះគ្រីស្ទហើយយើងនៅក្នុងព្រះគ្រីស្ទនោះយើងនឹងបង្កើតផលផ្លែនិងលេចជាសាច់ឈាមរបស់ព្រះគ្រីស្ទយើងសូមអរគុណទ្រង់មេដាអើយសម្រាប់ឱកាសនឹងពេលវេលាថ្វាយការអធិដ្ឋាននិងការប្រកបគ្នានៅថ្ងៃនេះនៅវេលានេះថ្វាយនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងជឿបានព្រះគ្រីស្ទអភិសេកទ្រង់ហើយចាប់ដៃគ្នាព្រះគ្រីស្ទយើងអភិសេកទ្រង់យើងប្រកាសទ្រង់ជាស្ដេចសូមគង់នៅបណ្ដាជនណាមយើងយើងលើកទ្រង់ឡើងដោយកាសអសាពេលយើងថ្វាយបង្គំសូមតាំងរាជរាពេលយើងថ្វាយបង្គំសូមតាំងរាជឡើងពេលយើងថ្វាយបង្គំសូមតាំងរាជឡើងសូមទ្រង់យាងមក